ទីតើយើងគួរញ៉ាំវីតាមីនប្រចាំថ្ងៃដែរឬទេបងព្រោះអីអ្នកខ្លះចង់អ្នកខ្លះប្រើថ្នាំលេបប្រចាំថ្ងៃរាល់ថ្ងៃហ្មងតើយើងគួរលេបដែរឬទេបាទយោបល់ល្អខ្ញុំឃើញគ្រប់គ្នាជាពិសេសមកហ្វាមស៊ីខ្ញុំមិនបន្តានេះខ្ញុំសួរសិនតើយើងញ៉ាំអីខ្លះរាល់ថ្ងៃញ៉ាំមានញ៉ាំបន្លែញ៉ាំផ្លែឈើញ៉ាំអីអីចឹងណាដល់ជាមើលញ៉ាំគ្រប់គ្រាន់ហើយយើងថាខ្ញុំថាមិនបាច់ទេលើកនេះករណីមួយដូចថាយើងអត់សូវញ៉ាំណាអត់សូវញ៉ាំបាយបន្លែផ្លែឈើទេបាទដល់មូលហេតុខ្លះតែញ៉ាំតិចគេហើមពោះញ៉ាំចេះនេះទៅគឺយើងត្រូវការញ៉ាំអាប្រូបាយតិចជួយរំលីបន្លែផ្លែឈើអីចឹងណាខ្លះថាញ៉ាំបានតោះនេះតោះនោះទៅអានឹងគឺថាយើងគួរតែញ៉ាំវីតាមីនមែនបើថាអត់ទេយើងចំពោះចំបល់ខ្ញុំផ្ទាល់គឺថាគួរតែញ៉ាំបន្លែផ្លែឈើមកល្អជាងបាទគឺថាបើយើងញ៉ាំបន្លែផ្លែឈើដូចជាជំរាបមិញអត់បានច្រើនគឺល្អដល់សុខភាពយើងវាមិនចាំញ៉ាំរាល់ថ្ងៃតែបើយើងបញ្ហាដូចថាយើងញ៉ាំអត់ទៅញ៉ាំយើងខ្វះខាតដូចខ្ញុំនិយាយស្រុកយើងជាពិសេសខ្ញុំឃើញច្រើនណាស្រុកយើងពេលទិញទៅឲ្យបងប្អូននៅអ្នកស្រុកស្រីស្អីគាត់មានអីទៅត្រីងៀតជាមួយបាយប្រហុកជាមួយបាយបាយមើលអត់មានវីតាមីនអីទេគាត់មិនយល់អំពីគុណសម្បត្តិរបស់បន្លែនៅជុំវិញគាត់ជាពិសេសដូចថាកៅឈូដូចយ៉ាងផលិតបាទដូចយ៉ាងច្រាច់ដូចយ៉ាងស្អីសិតតែបន្លែនេះចិត្តចិត្តគាត់មិនបាច់ទៅទិញទេនៅតាមស្រែនយកមកគឺអស់ហើយមកគាត់ចេះដាំបន្លែជុំផ្ទះគាត់ដាំឃ្លោកដាំល្ពៅដាំម្រះទៅនឹងយន្តការរបស់បើអត់ទេស្រឹកត្រួយតាំងបាយតើកំប្រាំងស្រឹកត្រួយដែលដលងមីឬក៏ដលងឈឿយ៉ាងអីទៅញ៉ាំល្អតើបងប៉ុន្តែយើងខ្វះខាតការចេះដឹងនៅខាងបន្លែល្អល្អដែលយើងត្រូវញ៉ាំណាឃ្លោកល្ពៅអីហ្នឹងណាដលងអីហ្នឹងណាបាទហ្នឹងគឺល្អហើយប៉ុន្តែខ្វះខាតដោយសារខ្ញុំឃើញទិញតើថាអូយកវីតាមីនញ៉ាំគាត់មានកម្លាំងគ្រូសូខ្លួនក៏ដើរបានដែរអីអត់ដូចពេលមុនហ្នឹងក៏ដើរមិនបានអីបាទការខ្វះវីតាមីនជាមួយនឹងពយល់ទីរះនៅគុណសម្បត្តិគុណវិបត្តិរបស់វីតាមីនគឺថាខ្វះវីតាមីនគឺថាយើងមានបញ្ហាមកដូចយើងអត់ប្រធានបတ်មុនដំបូងការចាប់ផ្ដើមខ្ញុំនិយាយអញ្ចឹងតែខ្វះវីតាមីនមានបញ្ហាយើងត្រូវយកវីតាមីនទៅព្យាបាលព្រោះវីតាមីនគឺជារបស់សំខាន់បំផុតដូចឡានអញ្ចឹងបងឡានយើងមិនអាចថាអូមានម៉ាស៊ីនហើយទៅបានចាក់សាំងទៅបានទេត្រូវការមានអីច្រើនទៀតមានគេហៅថាប្រេងវាត្រូវមានធុងទឹកមានត្រូវស្អីស្អីក្នុងប្រដាប់ប្រដាកម្ពុជាពុកទៀតអស់ហ្នឹងដូចជាវីតាមីនហ្នឹងឯងសម្រាប់ជួយឲ្យកោសិកាយើងធ្វើការទៅស្រុបបានស្រួលណាខ្លួនយើងទៅដាក់បានស្រួលតែបើយើងប្រសិនជាយើងញ៉ាំខ្វះខាតយើងថាសុខយើងខ្ញុំឃើញយកតែវីតាមីនបងប្អូនថាអូព្រលដើរព្រលមានសុខភាពល្អស្រួលដោយសារខ្វះវីតាមីនហ្នឹងឯងធ្វើឲ្យយើងដឹងដាបខ្លួនណាជាពិសេសអ្នកខ្វះលុយអ្នកអត់មានជីវភាពក្រីក្រឬអ្នកញ៉ាំស្រាច្រើនពេកដូចខ្ញុំជម្រាបបានមិញតែញ៉ាំស្រាច្រើនពេកវាបាត់វីតាមីន B ក្នុងខ្លួនណាបងបាទហើយវាប៉ះពាល់ដល់ថ្លើមនេះណាហើយមួយទៀតអ្នកខ្លះទៀតគេហៅពពួកអ្នកដែលតែលឺអ្នកញ៉ាំមហូបបួសទេបាទអ្នកសុខនេះវាហៅមាន2វាហៅ vegetarian និង veganអាវីហ្គិនស្អីគាត់ញ៉ាំញ៉ាំតែបន្លែមកបាទផ្លែឈើមកអាវីហ្គិនហ្នឹងបញ្ហាវិញចំពោះអស់ហ្នឹងខ្ញុំមកជួបតញយមកហ្វាមស៊ីខ្ញុំចែកប្រាប់តែអ្នកឯងបើញ៉ាំហូបបួសអ្នកឯងត្រូវគាត់រកចំនួនថែមវីតាមីនបន្ថែមអ្នកឯងមិនអាចញ៉ាំតែបន្លែហ្នឹងគ្រប់គ្រាន់ទេព្រោះអាវីហ្គិនហ្នឹងជួនអីវាអត់មានជាតិសាច់ជាមួយខ្ញុំបញ្យល់តិចដូចសាច់វាមានជាតិដែកផងបាទហើយវាមានវីតាមីនផ្សេងៗនឹងដែរដូចថ្លើមដូចគ្រឿងថ្លើមដូចស្អីហ្នឹងវាមានវីតាមីននឹងដែរម្ល៉េះអានេះសំខាន់ដែរនៅអនវីហ្គិនហើយនេះខ្លះសាសនាខ្លះគេអត់ញ៉ាំគេអត់ញ៉ាំសាច់នេះសាច់នោះណាអានឹងក៏មានបញ្ហាដែរបាទម្ល៉េះហើយគឺថាត្រូវការសំខាន់ណាស់អ្នកដែលអត់ញ៉ាំរបស់របរដូចថាខ្លះ
អត់ញ៉ាំពងមាន់ទៀតពងមាន់សំខាន់ខ្ញុំបើថា vegetarian គេញ៉ាំពងមាន់ល្អតែដល់អ្នក vegan អត់ញ៉ាំពងមាន់អត់ល្អវិញពងមាន់មានជីវជាតិច្រើនក្នុងហ្នឹងជាមួយនឹងខ្ញុំបញ្យល់អានឹងតិចកុំឲ្យវែងឆ្ងាយហើយមួយទៀតនិយាយពីរឿងវីតាមីនមួយទៀតគឺថាអ្នកដែលទឹកកោកពីឈឺព្រោះយើងឈឺយើងអត់ញ៉ាំអីបានទេបងដូចបងឯងតែគេងពេកមួយរយៈអញ្ចឹងទីហោវាមកវិញគឺថាខ្វះវីតាមីនណាដល់ខ្វះវីតាមីនយើងគួរតែញ៉ាំវីតាមីនដែលជួយយើងដូចវីតាមីនដូចជាស្ពានយើងពេលសុខភាពយើងមិនល្អយើងដាក់ឈឺឈឺស្ពានឆ្លងចម្លងយើងអត់បានសុខភាពមកវិញជាពិសេសខ្វះវះកាត់វះកាត់មួយរយៈគឺថាអត់មានបានញ៉ាំអីចូលប្រមាណនេះម្ល៉េះក៏ពេលចេញពីមន្ទីរពេទ្យមកគួរតែញ៉ាំថ្នាំថ្នាំបានគ្រប់គ្រាន់ជាពិសេសអ្នកមានផ្ទៃពោះបងអ្នកមានផ្ទៃពោះខ្លះត្រូវការវីតាមីនជានិច្ចសុខនេះគឺបងអ្នកមានផ្ទៃពោះមានវីតាមីនគេពិសេសឲ្យញ៉ាំហើយគេថែមក folic acid នឹងទៀតដើម្បីការពារកូនងាកុំឲ្យកើតមកមានរោគចង្ខ្នងអាចង្ខ្នងដោះអត់ត្រឹមត្រូវអាហ្នឹងបាទហើយក៏ម្ដាយទៀតដែលពេលបំបៅដោះកូនតែអត់ញ៉ាំគ្រប់គ្រាន់ណាខ្លះអត់ញ៉ាំគ្រប់គ្រាន់នេះបងតមនេះតមនោះពេកត្រូវតែញ៉ាំវីតាមីនព្រោះកូនត្រូវការវីតាមីនដើម្បីចិញ្ចឹមយើងចិញ្ចឹមកូនបាទអាហ្នឹងគឺថាសំខាន់បំផុតហើយការវះកាត់ហ្នឹងគឺសំខាន់ណាគឺថាខ្ញុំជួបប្រទះអ្នកវះកាត់ហ្នឹងគឺថាចេញមកខ្ញុំថាគួរតែញ៉ាំវីតាមីនដូចខ្ញុំចេះនិយាយលេងថាខ្ញុំទៅការនៅពេទ្យអ្នកនៅពេទ្យដុកទ័រជួយចិត្តចេញវីតាមីនឲ្យពួកគាត់ញ៉ាំអត់បានមកចាំវីតាមីនដើម្បីជួយណាជួយសុខភាពបាទហើយខ្លះមួយទៀតបងគឺថាខ្លះដែលខ្វះវីតាមីនដែលយើងចេះនិយាយលេងវីតាមីន D វីតាមីន D ឬវីតាមីន D ណាអានឹងខ្វះដោយសារខ្លះនៅតែក្នុងផ្ទះហ្នឹងអត់ហ៊ានចេញត្រូវថ្ងៃសោះអានឹងខ្វះខ្វះទៀតហ្នឹងអ្នកបញ្ហាមួយដែរអានឹងគួរតែញ៉ាំវីតាមីនដែរតែបើយើងអ្នកធម្មតាខ្ញុំបាយសួរសម្រួលថាគួរញ៉ាំអត់រងហ្នឹងយើងញ៉ាំគ្រប់គ្រាន់ដូចបងឯងមិនបាច់ញ៉ាំវីតាមីននេះបាទតែបើអត់គ្រប់គ្រាន់ចេះតែអានឹងសំញាំហើយអ្នកដែលបញ្ហាដូចមួយទៀតដែលអត់ហាលថ្ងៃប្រហែលត្រូវញ៉ាំវីតាមីន D ជានិច្ចប៉ុន្តែសប្តាហ៍នេះខ្លះហាលថ្ងៃដែរក៏នៅតែខ្វះវីតាមីន D វីតាមីន D នឹងសំខាន់ណាស់ជាមួយទីទៀតនិយាយពីវីតាមីន D ដែលដូចអារីសារីសន្ទាញ៉ាំវីតាមីន D ជួយរូបសារីរាងកាយយើងច្រើនណាស់បាទហើយអ្នកជក់បារីគឺថាភាគច្រើនអ្នកជក់មិនមានបញ្ហានឹងការខ្វះការវីតាមីនដែរហើយអ្នកញ៉ាំស្រាច្រើននឹងនិយាយចឹងតែក្នុងករណីមួយទៀតអ្នកខ្លះមានរោគនេះរោគផ្ទាល់ខ្លួនធ្វើឲ្យវីតាមីនអត់ចូលជាតិក្នុងខ្លួនយើងបាយដែរធ្លាប់រោគគេហៅខ្មែរយើងមិនដឹងហៅអីប៉ុនអង់គ្លេសហៅ celiac គឺរោគហ្នឹងពួកហ្នឹងគឺថារលាកពោះវៀនតូចហ្មងពួកហ្នឹងគឺថាគឺថាតប៉ះអាគេហៅជាតិ gluten ពីស្រូវសាលីយើងដូចនំប៉័ងណានំប៉័ងគឺស្រូវសាលីអាហ្នឹងវាមានជាតិ gluten អា gluten ហ្នឹងគាត់ថាយើងញ៉ាំនំប៉័ងពុបអាពោះវៀនហ្នឹងគឺថាវាអត់ត្រូវជាតិមួយហ្នឹងមកវាធ្វើឲ្យពោះវៀនហ្នឹងវាខូចខាតនៅអាក្នុងអាពោះវៀនទូចហ្នឹងវាមានអាគេហៅដូចសក់អញ្ចឹងតែមិនពិតទៅមិនមែនសក់ឯងមានដូចទឹករលោកអាកោសិកានេះសម្រាប់ស្រូបវីតាមីនចូលខ្លួនយើងតែតើត្រូវអាជាតិលុយទិននឹងព្រមវាធ្វើឲ្យអានឹងខូចខាតមកខូចទៅអត់ជ្រាបវីតាមីនចូលបានមហូបហាវីតាមីនជាពិសេសចូលអត់ក្នុងដល់ខ្លួនហើយរោគស៊ីលីយ៉ាក់នឹងគឺតែត្រូវតែលេបវីតាមីនថែមខ្លួនឯងទៀតពីរោគនឹងហើយអ្នកដែលលៀកពវៀនធំអាកូឡៃទើសនឹងក៏អញ្ចឹងឬក៏រោគដែលខ្លះរោគដែលលៀកគេហៅរោគបញ្ហាcystic fibrosis មិនខ្វាយប្រែខ្ញុំនិយាយទៅឬក៏អ្នកខ្លះរោគកាត់ពោះវៀនចោលណាដល់កាត់ពោះវៀនច្រើនពេកទៅយើងអត់វីតាមីនជាតិចូលខ្លួនបានត្រូវការលេបថែមវីតាមីនអាហ្នឹងមែនហើយអ្នកខ្លះលេបថ្នាំខ្លះអាហ្នឹងក៏ខ្ញុំមិនចង់និយាយពីវិញឆាថ្នាំអាហ្នឹងគឺថ្នាំបច្ចោះកាលណាយើងញ៉ាំបច្ចោះរាល់ថ្ងៃពេកបច្ចោះពេកគឺណែវីតាមីនវាអត់បានជាតិចូលខ្លួនដែរជាពិសេសថ្នាំបច្ចោះម្យ៉ាងដែលមានជាតិប្រេងគេហៅនៅទៅទិញ pharmacy គេហៅអាវីតាមីនយ៉ាងអាសម្រាប់ញ៉ាំទៅគឺឲ្យបាត់ជើងស្រួលប៉ុន្តែអាវីតាមីននេះវាប្រើជាតិប្រេងម្យ៉ាងណា
ណាអាជាតិប្រេងនោះវាស្រូបវីតាមីនដែលលីលីក្នុងជាតិប្រេងអានឹងដែលបញ្ហាអានឹងគួរតែប្រយ័ត្នដែរឬក៏អ្នកខ្លះញ៉ាំត្រាំផ្សាសច្រើនឬក៏ញ៉ាំអាវីតាមីនអាត្រាំស្គមម្យ៉ាងគេធ្វើឲ្យប្រេងអខ្លាញ់ចេញពីគូចាំយើងអ្នកខ្លះចង់ស្គមញ៉ាំចូលទិញអាត្រាំលេបត្រាំលេបបើយើងទាំងថាបើយើងលេបត្រាំនឹងយូរអង្វែងយូរខែនេះបើមួយខែអីមិនថាយូរខែយើងក៏លេបវីតាមីនដែលមានជាតិជាតិចុងក្នុងខ្លួនយើងដែលអាវីតាមីនដែលលាយជាមួយប្រេងដូចយ៉ាងវីតាមីន A D E នឹងដែលយើងនិយាយបាញ់មិញណាវីតាមីនកាយគួរញ៉ាំអានឹងបន្ថែមអានឹងគួរតែញ៉ាំតែបើយើងអត់មានបញ្ហាលេបអាថាមស្គមនឹងទេមិនបាច់ឬក៏ញ៉ាំថាមផ្សះខ្លះក៏ឲ្យបាត់វីតាមីនខ្លះដែរដល់យើងគួរដល់កាលណាតែយើងញ៉ាំហូបអាហារគ្រប់គ្រាន់ហើយខ្ញុំសុំសង្ខេបគឺយើងមិនបាច់ត្រូវការញ៉ាំអីទេបាទគឺថាយើងមិនបាច់ចាំលេខថែមកលើកដឹកកាលយើងមានរោគដូចជាជំងឺអាមាញ់ណាបាទគ្រប់គ្រាន់ម្ល៉េះបញ្ហាឯដែលយើងចង់ញ៉ាំឬមិនចាំញ៉ាំគឺយើងទៅពីគ្រូមួយប្រចាំដិតបាទនេះក៏សត្វការហើយហើយចូលចិត្តខ្មែរយើងអានេះមិនគួរនិយាយទេប៉ុន្តែយើងកំឡប់យើងគឺចូលចិត្តចាក់អាវីតាមីន A B កូស៊ីមអា B ផងតែណាចូលចិត្តខ្ញុំប្រាប់ហើយប្រាប់ព្រះខ្ញុំមិនចាំបាច់ទេចាក់វាចាក់ម្ល៉េះគេអត់ចង់ចាក់ឲ្យស្រុកនេះគេអត់ចង់ចាក់ឲ្យទេបាទការចាក់វាអត់សំខាន់ការវិជ្ជាដែលចាប់ពេលខ្លះចាក់ខ្លួនឯងអានឹងគ្រោះថ្នាក់ខ្ញុំខ្លាចតែរាក់ខ្ញុំឬអីមានបញ្ហាគ្រោះថ្នាក់បាទអានឹងតែបញ្ហាមួយទៀតអាបេកូស៊ីបេផងតែបើយើងមិនចាំបាច់បើយើងញ៉ាំគ្រប់គ្រាន់គឺមិនចាំបាច់ហ្មងបាទពីមតាំងលោកពូសុំសួរមួយទៀតថ្នាំសម្រក់គីឡូបើផឹកជាប់មានផលស្បះពលអត់ទៅថ្ងៃអនាគតហើយបើឈប់វិញឡើងគីឡូទ្វេដងមែនទេលោកពូចំពោះឆ្នាំសម្រាប់គីឡូចំពោះខ្ញុំគឺថាការយល់ឃើញច្រឡំឯងការដែលញ៉ាំស្រក់គីឡូស៊ីសងយើងញ៉ាំឆ្នាំមួយណាបងណាវាឆ្នាំនៅហ្វាមស៊ីវាមានច្រើនមុខអាឆ្នាំធម្មជាតិខាងក្រៅវាមិនអោយយើងនិយាយថាគុណវិបត្តិអីអាឆ្នាំអស់នឹងគាត់ទៅធ្វើឲ្យយើងនិយាយថាគេហៅថាខ្លួនយើងចាប់ដើមប្រើធម្មពលច្រើនជាងធម្មតាបន្តិចទៅវាឆាប់ពីយើងឲ្យស្រក់គីឡូហើយអាក្នុងនឹងទៀតជួននេះវាធ្វើឲ្យយើងមិនសូវឃ្លានប៉ុន្តែធម្មនឹងមិនខ្លាំងអាពីញ៉ាំធម្មនៅធម្មជាតិខាងក្រៅវាមិនខ្លាំងវាមិនធ្វើឲ្យមានបញ្ហាដល់នេះតែយើងមិនបាច់ញ៉ាំឲ្យជាប់យូរស៊ីសងខ្លួនយើងឯងចូលពិនិត្យណានៅដូចយើងទៅចែកលេងនឹកមុនតែយើងចាក់សាំងច្រើនយើងមានបញ្ហាអាសាំងនឹងដែលលើសនឹងវាត្រូវឡើងគីឡូឡើងយើងត្រូវកំណត់របស់ខ្ញុំផ្ទាល់គឺថាទស្សនៈខ្ញុំផ្ទាល់គឺថាធ្វើម៉េចបន្ថយធម្មពលចូលមកកុំឲ្យទៅចូលច្រើនពេកកម្លាំងតើយើងដឹងអីជាធម្មពលធម្មពលដូចជាបាយដូចជាសាច់ដូចជាស្ករដូចជាស្អីហ្នឹងបង្អែមហ្នឹងគឺ70ជាធម្មពលតែយើងដាក់ច្រើនពេកយើងបញ្ចេញតិចពេកយើងឡើងគីឡូឡើយការដែលញ៉ាំថ្នាំមួយចំនួនដែលថ្នាំកៅហឺបូលខ្លះណាមើលនៅហ្វាមស៊ីបងគឺថាភីច្រើនមិនមានបញ្ហាគុណវិបត្តិអីយើងញ៉ាំមួយគឺយើងមកខែស្រក់មួយគីឡូកន្លះគីឡូអីហ្នឹងអាហ្នឹងមិនទេមិនបញ្ហាទេកុំឲ្យតែញ៉ាំអាថ្នាំខ្លះដែលស្រក់គីឡូលឿនពេកស្រក់ជាតិទឹកមិនមែនស្រក់ខ្លាញ់ទេអាហ្នឹងមិនមែនស្រក់សាច់ទេស្រក់ទឹកណាអាហ្នឹងគ្រោះថ្នាក់មកគ្រោះថ្នាក់មែនតើពួកចូលចិត្តទិញតាមអនឡាញឬក៏ទិញតាមផ្ទះឬក៏ទិញតាមនៅ Herbal Shop ហ្នឹងអាគេហៅ Skinny Tea ហ្នឹងអា Skinny Tea ហ្នឹងគឺថាញ៉ាំទៅនំច្រើនមកញោមច្រើនតាប៉ុតយកជាតិទឹកចេញពីខ្លួនគ្រោះថ្នាក់ទៅវិញនេះធ្វើឲ្យជាតិរាយក្នុងខ្លួនវាអត់ស្មារតីធ្វើឲ្យយើងគ្រោះថ្នាក់អាហ្នឹងទី1ខាងក្រៅទី2ថ្នាំមួយទៀតនៅក្នុងហ្វាមស៊ីមានថ្នាំមួយទៀតយើងទិញចូលទៅជួបឱសថការីបានគេលក់ឲ្យយើងបានថ្នាំហ្នឹងគឺញ៉ាំទៅកុំឲ្យជាតិខ្លាំងចូលខ្លួនយើងព្រោះយើងញ៉ាំម្ហូបអាហាររាល់ថ្ងៃហ្នឹងយើងគេចមិនរួចបើយើងចេះគេចរួចយើងមិនបាច់លេបថ្នាំហ្នឹងខ្លាំងញ៉ាំគេចមិនរួច
ទៅ restaurant គឺឆាឈូតែមានជាតិខ្លាញ់មានជាតិប្រេងណាព្រោះញ៉ាំសាច់ទៅមានជាតិខ្លាញ់ទៅតាមនឹងយើងសាច់ឈូកសាច់មាន់សាច់មានខ្លាញ់ដោយណាកាលញ៉ាំឆ្នាំហ្នឹងទៅគឺថាអាសេនីកាហ្នឹងទៅវាទប់ក្នុងពោះវៀនយើងកុំឲ្យជាតិខ្លាញ់ចូលក្នុងខ្លួនយើងបានមកយើងចេញតាមគូតយើងអាហ្នឹងខ្ញុំមិនឲ្យញ៉ាំយូរអង្វែងយើងញ៉ាំយើងមានកម្រោងយើងថាយើងចង់ស្រកប្រហែលគីឡូតែអនាគតមកតែក្នុង1ខែ2ខែឬ3ខែថា3ខែយើងស្រកបានថាបាន6គីឡូទេហ៎យើងយ៉ាងយើងខំបន្ថយធម្មពលហើយយើងញ៉ាំឆ្នាំនឹងផងហើយយើងញ៉ាំបន្លែច្រើនផ្លែឈើច្រើនបាយតិចទៅណាទៅគឺស្រកស្រកឯងហើយប៉ុន្តែ complex ការញ៉ាំឆ្នាំនឹងយើងត្រូវញ៉ាំវីតាមីនដែលសូបជាតិប្រេងណាវីតាមីនពពួកហ្នឹងគឺពពួកហ្នឹងគឺខ្ញុំតាមឲ្យប្រយ័ត្នគឺថាយើងត្រូវថែមវីតាមីនហ្មងខ្ញុំចូលចិត្តឲ្យញ៉ាំ multi vitamin តែដែរព្រោះកាលណាយើងញ៉ាំហ្នឹងទៅវាធ្វើឲ្យបំបត្តិជាតិវីតាមីន Aវីតាមីន D ណាពេលអង់គ្លេសហៅវីតាមីន A អង្គខ្មែរយើងវីតាមីន A វីតាមីន D វីតាមីន E និងវីតាមីន K ម្ល៉េះយើងត្រូវតែញ៉ាំ multi vitamin បន្ថែមក្នុងពេលដែលយើងលេបថ្នាំនោះពួកវាចេះប្រេងចេះចេញតាមគូតយើងនោះជាខ្លាំងអាហ្នឹងបាទអាហ្នឹងមួយគឺថាយើងមិនមែនញ៉ាំយូរអង្វែងណាបងគឺថាយើងធ្វើម៉េចឲ្យមានគោលកំណងយើងថាក្នុង2ខែឬ3ខែគឺស្រកប៉ុណ្ណឹងគីឡូកាលណាគីឡូយើងបានគ្រប់គ្រាន់ណាអត់ថាយើងចង់បានតែ50គីឡូហើយឥឡូវយើង60គីឡូពេលដែលបាន50គីឡូគឺយើងឈប់លេខតាមហ្នឹងហើយយើងត្រូវការកាន់ភ្ជាប់នៅវិន័យហ្មងគឺថាកុំអោយញ៉ាំច្រើនបើមកដល់មកកាលទៅផាទីវិជ្រុលមកជ្រុលកោវាមិនអីដល់ពេលមកផ្ទះវិញយើងត្រូវអញត្រូវប្រយ័ត្នតែញ៉ាំថ្ងៃនេះញ៉ាំបន្លែច្រើនតិចឆាឈូសិតតែបន្លែបាទញ៉ាំបាយតិចទៅញ៉ាំសាច់តិចទៅវាស្រកមកវិញដូចថាយើងត្រូវគិតខ្លាំងខ្លាំងបើថ្ងៃនេះដាក់ធម្មពលអស់10លីត្រស្អែកឡើងទៅផាទីអស់10លីត្រធ្វើម៉េចឲ្យឆេះអាសាំង10លីត្រនឹងម្ល៉េះស្អែកឡើងយើងត្រូវញ៉ាំរបស់តិចណាចាំតែ5លីត្រអីបានចាក់សាំងដើម្បីឲ្យស៊ីអា5លីត្រទៅលើបាទហើយបើយើងចំណាយមួយថ្ងៃត្រូវចំណាយតែ5លីត្រទេបើយើងខំចាក់ស្អែកឡើងយើងចាក់5លីត្រគឺនៅសល់5លីត្រនឹងម្ល៉េះយើងត្រូវបន្ថយបន្តិចម្ដងបន្តិចម្ដងរហូតដល់យើងអស់អា5លីត្រដែរដែលយើងចាក់លើសតែយើងទៅផាទីឬទៅតាទេបាទអញ្ចឹងបងប្អូនត្រូវដឹងអំពីម្ហូបអាហារជាធម្មពលជាតិស្ករជាធម្មពលបាយជាធម្មពលអត់តដឹងបានយើងត្រូវសម្រក់គីឡូយើងបាទទឹកក្រូចជាធម្មពលតែអញ្ចឹងវាមានក៏ធម្មពលឡើយយើងទឹកគេថាអេថ្ងៃនេះអញញ៉ាំច្រើនណាឡើយបងរយៈមួយទឹកទៅមុខអញត្រូវបន្ថយមកអញត្រូវហាត់ប្រាណដើម្បីឆេះធម្មពលបាទដើម្បីឲ្យតិចមកអាហ្នឹងបានទៅរួចបាទអាហ្នឹងមួយបាទទី2ទៀតគឺថាការដែលញ៉ាំឲ្យចុះគ្រប់គីឡូឲ្យខំស្រក់ខ្លះស្រក់ពេកស្រក់នេះដោយសារញ៉ាំឆ្នាំមួយទៀតបងគេហៅយូរ៉ាមីនវាចាក់បណ្ឌិតចាញ់អាហ្នឹងទៅគឺអត់យើងឃ្លានមកគឺថាដាក់ទៅគឺថាមួយថ្ងៃមួយថ្ងៃអត់ឃ្លានមកយប់ឡើងគេយកលក់ទៀតផងអត់ថាហ្នឹងរហូតវាស្រក់លឿនហ្មងក្នុងតោមួយខែមួយស្រក់5គីឡូ6គីឡូយ៉ាងស្រួលហ្មងបាទប៉ុន្តែអត់ល្អទេអត់ល្អមិនត្រង់តែខួរក្បាលយើងទេវាឆ្លាតដូចយើងណាប៉តគេណាថាអាយ៉ាឥឡូវអសន្នមកដល់ប៉តប៉តមកដល់យើងអត់អីញ៉ាំដល់ចាំពេលណាតែឈប់លេបថ្នាំព្រមខ្លួននេះឃ្លានមែនតែនហ្មងឃ្លានមែនតែនដូចតែក្រាំងទេហ្មងតែក្រាំងក៏ណាតែពេលចេញពីក្រាំងភ្លាមខែចែកហើយពេលភ្លៀងធ្លាក់ចេញមកគិតតែពីហូបឲ្យធាត់មកទាំងត្រីទាំងកែបទាំងហ៊ីងញ៉ាំឲ្យឆ្អែតឲ្យណានៃដើម្បីក្តាមក៏យ៉ាងនេះដើម្បីទុកខែក្រាំងវិញដូចគ្នាកំលិះយើងដូចគ្នាកាលណាតែពេលយើងបង្អត់ខ្លាំងពេកក្នុងរយៈពេលមួយខែនឹងបង្អត់តស្រក់10គីឡូពេលឈប់ភ្លាមខ្លួនយើងទប់មិនបាននេះតែក្រែងតែយើងមានកំឡុងចិត្តយ៉ាងខ្លាំងថាអញមិនព្រមហៅហូបឯងញ៉ាំតែបន្លែច្រើនអីហ្នឹងគឺថាទៅអានឹងមិនអីទេបើថាយើងទប់ផ្លូវចិត្តមិនបានទេគឺថាយើងនឹងសងសឹក
ពួកខូនខូកមកយើងចេះប្រាប់យើងថាញ៉ាំអសន្នដល់ហើយឥឡូវយើងអាចញ៉ាំបានយើងញ៉ាំដើម្បីសងសឹកវិញអាហ្នឹងតែបញ្ហាមួយឡើងខ្លះមែនដល់តែស្រកបាន10គីឡូអីតកាអីហ៊ឺថាពាក់ខោអស្អាតបានបន្តមកសាប់តាខែក្រោយពីខែក្រោយ my god លើសជាងដើមទៀតមិនត្រឹមតែ60គីឡូវាឡើងដល់70គីឡូពោះមកពីធម្មតាអាហ្នឹងមួយបាទម្លឹងបើថាតាក់តងនឹងកម្លាំងចិត្តរបស់យើងនឹងគោលដៅរបស់យើងដើម្បីចង់អស្អកគីឡូបងមិនមែនមកពីឆ្នាំមិនមែនមកពីអីស៊ីសងនឹងយើងបើយើងមិនបាត់ប្រាឆ្នាំក៏បានដែរសក់គីឡូយ៉ាងស្រួលឲ្យតែមិនថយការបញ្ចូលខ្លួនយើងបន្តចូលមុខមាត់យើងប្រមាទទៅយើងបញ្ចូលហើយប្រមាទយើងចាញ់អាធម្មពលនឹងទៅចូលខ្លួនហើយមិនបានប្រមាទយើងចាញ់បាទអរគុណបាទអរគុណបាទខ្ញុំមិនតន់ចូលសំណួរឥឡូវសំណួរគេច្រើនឆ្លើយសំណួរគេសិនបាទសួរតើកែវមានឈ្មោះកែងជើងបាទឈ្មោះកែងឈ្មោះកែងដៃខាងឆ្វេងពេលបត់ចុះឡើងធ្វើឲ្យការលើកដាក់យូរតើគួរហូបមហូបណាដែលអផ្លាយឈើអ្វីខ្លះគួរទិញថ្នាំអ្វីជំនួយសូមអរគុណចំពោះកែងដៃនេះមកពីយើងប្រើដៃនឹងពេកបងណាពាក្យអង់គ្លេសវាពាក្យថាគេហៅ elbow tennis elbow មកអ្នកលេង tennis វាយខ្លាំងពេកឡើងឈឺកែងយើងធ្វើអីលើកអីណាពេកណាគេហៅឈឺកែងដៃរឿងឈឺកែងដៃនេះវាស្រុកនេះវាឲ្យយើងពាក់អាម្យ៉ាងរុំកន្លែងដើមដៃនេះទៅវិញហ្មងកំពូលដៃយ៉ាងហ្នឹងកំពូលដៃហ្នឹងកន្លែងបាទកំពូលដៃគឺរឹតអានឹងហើយមកឈឺទៀតវាឲ្យលេបពេលឈឺវាមានថ្នាំពីរយ៉ាងថ្នាំទី1បើយើងឈឺម្ដងមួយកាលទេវាឲ្យយើងលេបថ្នាំបំបត្តិការឈឺចាប់ហើយនឹងឲ្យបាត់រលាកហ្មងមានពីរយ៉ាងនៅស្រុកនេះមានថ្នាំបំបត្តិការឈឺចាប់និងថ្នាំជួយឲ្យបាត់រលាកហ្មង anti inflammation អង្គខ្មែរយើងប្រើពាក្យបារាំងថាអង្គទី inflammation ណា anti inflammation លេបតាមរយៈតែមួយទឹកទីទៅជាប៉ុន្តែក្នុងករណីវាឈឺញឹកញាប់ពេកយើងចេះប្រើដៃនឹងពេកយើងត្រូវញ៉ាំអាថ្នាំការពារការពារដែលយើងចង់ញ៉ាំរបស់របរនេះមិនស្រុកយើងមានពេលយើងទៅទិញខ្លាញ់ត្រីញ៉ាំ fish oil ខ្លាញ់ត្រីនឹងឬក៏យើងញ៉ាំត្រីច្រើនត្រីដែលមានខ្លាញ់ច្រើនហ្នឹងជួយហើយទី2យើងស្រុកនេះវាមានអា glucosamine ហ្នឹងមានអា glucosamine បូកជាមួយ chondroitin បូកជាមួយ turmeric ឬក៏ជាមួយ MSM ហ្នឹងញ៉ាំអានឹងរាល់ថ្ងៃទៅដើម្បីជួយបង្កើតជាតិខ្លាញ់ក្នុងកលៈហ្នឹងហើយជួយផ្សះផ្សាជាតិអាកាតីលីលីច្រើនចាញ់ខ្ចីហ្នឹងឲ្យវាលូតលាស់ដល់មកវិញហើយនឹងកុំឲ្យលហើមលាកកន្លែងហ្នឹងទៅយើងញ៉ាំទៅជាប់ទៅវាភីច្រើនវាជាមកវិញប៉ុន្តែយើងត្រូវធ្នមដៃមួយរយៈអវិជាស្រូបបួនហើយយើងប្រើវិធីទៀតបាទបាទទៅហ្វាមស៊ីទិញមានដែរអត់ថាបងហ្នឹងអូខេយន្តកែមានអាចទៅហ្វាមស៊ីមានហើយអូខេអាចទៀតទងលោករិទ្ធិលិនបាទឥឡូវនេះពេញតែដែលបងបានពន្យល់ហ្នឹងក៏បានយល់ហើយអរគុណច្រើនបាទបាទអូខេអឺ Navi Heng Heng Omega 3ខ្ញុំញ៉ាំរាល់ថ្ងៃយ៉ាងម៉េចដែរលោកពូនឹងតាមជាតិដែរ Omega 3ល្អទេយើងញ៉ាំរាល់ថ្ងៃគឺល្អណាស់ Omega 3ហ្នឹងគឺជាខ្លាញ់ត្រីឬក៏ខ្លាញ់មកពីធម្មជាតិរុក្ខជាតិយើងណា Omega 3ហ្នឹងគឺតែល្អមិនគេថាជួយខួរក្បាលយើងផងខួរក្បាលយើងជាពិសេសខួរក្បាលក្មេងៗអញ្ចឹងមកសប្ដាហ៍នេះទៅដោះគោកូនក្មេងក្តីឬម្ដាយដែលមានផ្ទៃពោះអីគេឲ្យញ៉ាំវីតាមីនដាក់អុយមួយយ៉ា3ទៀតពួក Omega 3មុខងារនេះជួយកោសិកាខួរក្បាលទី2វាជួយនេះទៀតវាជួយនេះគេថាភ្នែកហ្នឹងមក Omega 3ជួយភ្នែកយើងអញ្ចឹងមិនបាច់ទៅទិញថ្នាំសម្រាប់លេបជំនួយភ្នែកតាមពិតក្នុងហ្នឹងមាន Omega 3ហ្នឹងបាទមាន Omega 3ហើយមួយទៀតវាជួយស្បែកយើង
កុំឲ្យអាសាស្ងួតវាជួយកោសិកាស្បែកយើងកុំឲ្យអាសាស្ងួតគឺថាខ្លះខ្វះជាតិប្រេងនៅស្បែកយើងឲ្យញ៉ាំអូមេហ្គា3ទៅស្រួយស្បែកយើងមិនសូវស្ងួតណាហើយមិនសូវល្មោះទេហើយទីមួយទៀតវាជួយឲ្យឈាមយើងឲ្យរត់ល្អមកគឺខ្លះញ៉ាំមេអូមេហ្គា3គេតែងតែជំនួយថាជួយគូក្បាលយើងឲ្យចង់ចាំកុំឲ្យភ្លេចភ្លាំងហើយផ្នែកជាពិសេសឈាមរត់ឲ្យស្រួលទៀតតាមការសិក្សាមកញ៉ាំអូមេហ្គា3ជួយឲ្យឈាមយើងរត់ល្អក្នុងខ្លួនយើងបាទឈាមរត់ល្អហើយជាពិសេសជួយបើយើងញ៉ាំកូលេស្តេរ៉ុលយើងខ្ពស់ល្មមៗបើយើងញ៉ាំអូមេហ្គា3ច្រើនគឺកូលេស្តេរ៉ុលចុះមកខ្លះញ៉ាំខ្ញុំតែឲ្យយល់ថាអ្នកឯងបើកូលេស្តេរ៉ុលខ្ពស់ហើយអ្នកឯងញ៉ាំអូមេហ្គា3មួយថ្ងៃមិនមែនត្រឹមតែ1000មីលីក្រាមញ៉ាំ3000មីលីក្រាមអត់គ្រប់ទេ3ក្រាមហ្នឹងអ្នកឯងញ៉ាំ12មក6ទៅ12គឺកូលេស្តេរ៉ុលចុះឬមួយទៀតឈឺកលាក់ដៃលាក់ជើងស្លាក់ដៃលាក់ជើងដូចខ្ញុំប្រាប់បងអូននឹងឈឺកាយដៃយើងមិនឈឺញ៉ាំ3ក្រាប់មិនបាត់ទេខ្ញុំភាកចេញខ្ញុំឲ្យញ៉ាំ16ក្រាប់អាមេរិក1000ណា6ក្រាប់ទៅ8-9ក្រាប់មួយថ្ងៃនេះទាំងទៅវាលហាត់ជាយើងអូមេហ្គា3ញ៉ាំរាល់ថ្ងៃល្អទេតែជាតិដៃជំនួសនារីខ្លះគឺថាខ្វះជាតិដៃគេនិចដីសាអីគាត់ថាទាញតបផ្នែកមកគឺស្លេកដល់ក្រោមនេះស្លេកនេះគឺដីសាជើងនេះគាត់ពេកដែរគាត់ធ្លាក់មករដូវមកគាត់អស់ឈាមច្រើនពេកដល់អស់ឈាមច្រើនពេកគាត់តែងតែត្រូវការជាតិដៃញឹកញាប់ណាតែខ្ញុំជឿចិត្តឲ្យទៅពីគ្រូវិជ្ជាអន្តរជាតិជួយនេះគេបូមឈាមយើងម្ដងមកកាលមើលថាឈាមដៃយើងគ្រប់គ្រាន់ឬអត់ណាបងចុះច្រើនពេកឬក៏តិចពេកបាទតែទៅវិជ្ជាពីគ្រូមកវិជ្ជាអន្តរជាតិដែរប៉ុន្តែភាកច្រើនមួយថ្ងៃមកក្របតាមហ្វាមស៊ីវាមិនជាគ្រោះថ្នាក់ប្រមាណទេអាឈាមដៃនឹងប៉ុន្តែនៅតែពីគ្រូមកវិជ្ជាអន្តរជាតិដើម្បីឲ្យដឹងឈាមដៃក្នុងខ្លួនយើងប៉ុណ្ណាបាទបាទអូខេសូមឆ្លើយ2-3សំណួរទៀតច្រើនមានច្រើនតែទុកឲ្យសំណួរខ្ញុំបញ្ចប់ហើយចាំឆ្លើយយកគ្នាបាទអូខេហ៊ុនសាលីរតនគិរីដដែលលោកពូការលេបថ្នាំក្នុងមួយជីវិតមនុស្សយើងពេលថ្នាំលេបថ្នាំលើសពី5000គ្រាប់តើមានបញ្ហាពេលចាស់ដែរឬទេគេប្រាប់ថាពេលចាស់សាច់យើងផុយតែម្ដងពិតអត់ជាចងល់ខ្ញុំជាយូខ្ញុំជាយូមកហើយសូមអរគុណលោករាល់ចំណាយចំពោះថ្នាំវិច័យជាទីពាកថ្នាំមួយម៉ាត់ហ្នឹងកុំយើងច្រឡំថាថ្នាំរបស់ដែល supplement ពាកខ្មាក់បារាំងវាមានចៃជាទីមួយការជួយបន្ថែមទៅលើសុខភាពរបស់យើង supplement ពាក supplement ដូចវីតាមីន multi vitamin ឬក៏ថ្នាំផ្សេងផ្សេងជួយសុខភាពនៅតាម pharmacy ណាឬក៏ទិញ herbal shop ណាដែលថ្នាំជួយផ្សេងផ្សេងជួយពោះវៀនជួយកាពះយើងជួយស្បែកជួយអីហ្នឹងអាថ្នាំហ្នឹងគេមិនចាត់ទុកជាថ្នាំទេថ្នាំគឺថ្នាំដែលយើងព្យាបាលរោគហ្មងអាហ្នឹងគឺថ្នាំតែការលេបនេះគឺគេមិនដែររាប់ចំនួនទេគេទៅលេបទៅក្នុងពេលវេលាដែលយើងត្រូវការតែបងគឺថាបែបតែបើយើងញ៉ាំសាប់តែមិនយើងអាចញ៉ាំជីវិតបានតែខ្លះញ៉ាំអូមេហ្គា3យើងញ៉ាំជីវិតក៏បានអត់បញ្ហាទេបងបាទអាហ្នឹងអូមេហ្គា3ឬក៏ញ៉ាំចង់ញ៉ាំប្រូបាយតិចអាចជួយពោះវៀនធំយើងចូលបញ្ចូលមេរោគល្អយើងមិនញ៉ាំជីវិតអត់បញ្ហាទេអាហ្នឹងបាទមកជីវីតាមីនគឺថាអ្នកឯងញ៉ាំបើថាចេះខ្វះវីតាមីនឬអត់ស្រួលខ្លួនអត់កម្លាំងបដាវីតាមីននេះកម្លាំងញ៉ាំមកជីវិតកំបីព្រោះការសិក្សាថ្មីថ្មីនេះចម្លែកពីមុនថាញ៉ាំវីតាមីនច្រើនអត់ល្អមាល់ទីវីតាមីនសម្រាប់ការសិក្សាថ្មីថ្មីនេះទឹកប្រមាណប្រហែលមួយទឹកមុននេះគេនិយាយថាគេតាមដានមើលថាអ្នកដែលញ៉ាំវីតាមីនអាវីតាមីនដែលជំនួយសុខភាពនេះរៀងទៅគេឃើញមើលមួយចំនួនមនុស្សធំទៅឃើញតែអ្នកនឹងប្រៀបធៀបជាមួយអ្នកមានមហារីកនិងអ្នកលេបថ្នាំនឹងស៊ីនតអ្នកមានវីតាមីននឹងដូចអត់មានមហារីកតិចមហារីកមានមហារីកតិចជាងអ្នកអត់លេបទៅវិញ
ណាអានឹងការសិក្សាថ្មីពីមុនថាអត់ល្អបើឥឡូវឃើញថាលើល្អទៅវិញលេខវីតាមីនម្ដងស៊ីសងវីតាមីនណាដែលយើងញ៉ាំឯបងហើយបងប្អូនហ៊ុនតាលីថាបើយើងញ៉ាំថ្នាំថ្នាំស្អីបើថាយើងញ៉ាំលើឈាមបើប្អូនមិនញ៉ាំថ្នាំលើឈាមមកជីវិតទេប្អូននឹងគ្រោះថ្នាក់គឺថាឈាមឡើងខ្លាំងដាច់សរសៃក្បាលឬក៏កាំងបេះដូងគឺស្លាប់ឬខូចកលៀនមកម្ល៉េះការថ្នាំនេះវិទ្យាសាស្ត្រដោយសារតែថ្នាំនេះបានមនុស្សយើងយល់បានយូរបើយើងប្រៀបធៀបពី1000ឆ្នាំមុនគឺយើងរស់បានយូរឯងដោយសារតែថ្នាំឯងធ្វើឲ្យយើងរស់បានយូរជាពិសេសប្រទេសណាដែលរស់បានយូរគឺប្រទេសអូស្ត្រាលីគឺជនជាតិអូស្ត្រាលីរស់បានយូរជាងគេកុំគិតថានៅប្រទេសខ្លះរស់បានខ្លះអាយុ100ទីប៉ុន្តែប្រហែលអ្នករស់បានអាយុ100ជាងតែប្រហែលអ្នកស្លាប់មុនអាយុអានឹងតែទីជាស្រុកខ្មែរយើងបើគេគិតជាស្ថិតិចែកជាស្មារភាពទៅគេចែកជាស្ថិតិទៅខ្មែរយើងអាយុប្រហែលជា40ផ្លាក់50ផ្លាក់យ៉ាងច្រើនស្លាប់បាទគឺបូកតាំងពីក្មេងទៅដល់មនុស្សចាស់បូកហើយយើងចែកចំនួនបើថាលើ1000អ្នកម្នាក់ខ្លះរស់បាន100ខ្លះបាន70ខ្លះ50ខ្លះ50ខ្លះ20បូកចុះបើឡើងយើងតិចអូស្ត្រាលីបើបូកជាមជ្ឈុំមកវិញគឺថាអូស្ត្រាលីគឺថារស់បានយូរជាងគេគឺមនុស្សស្ត្រីយ៉ាងតិច87ទៅ90បុរសយ៉ាងតិច85ទៅ87បានស្លាប់បាទដោយសារអីដោយសារតែថ្នាំបើអត់ថ្នាំទេយើងរត់បានយូរមកហ្នឹងមន្ទីរពេទ្យដោយសារតែមន្ទីរពេទ្យទេដែលធ្វើឲ្យយើងរត់បានយូរបើអត់ទេយើងស្លាប់ទៅបាត់ហើយបើឲ្យឃើញមនុស្សច្រើនណាស់ដែលទៅគ្រោះថ្នាក់នេះតែឥឡូវកាំងបេះដូងទៅពេទ្យគេជួយតន់រត់បានទៀតគេមានឲ្យថ្នាំការពារកុំឲ្យកាំងបេះដូងទៀតរត់បានយូរបើប៉ះសិនស្រុកយើងកាំងហើយទៅលេងមកវិញបាទស្រុកដាច់សរសៃខួរតែមកវិញគេអត់វះគូក្បាលតន់ឲ្យយើងនៅនេះគេដំតន់គេវះគូក្បាលជួយឲ្យយើងតន់ភ្លាមអាហ្នឹងបើដោយសារតែវិទ្យាសាស្ត្រអាហ្នឹងបើថាការកុំជឿដែលថាលេបថ្នាំមួយជីវិតទៅគ្រោះធ្វើសាច់ញាស្អីស្អីហ្នឹងកុំជឿអត់បញ្ហាប៉ុន្តែកុំឲ្យយើងញ៉ាំថ្នាំប្រេះផ្ដាថ្នាំខ្មែរថ្នាំអីយើងថ្នាំអស់ហ្នឹងដែលយើងថ្នាំស្រុកថាថ្នាំខ្មែរគ្រូខ្មែរចេះដាក់ឆ្អឹករឹសនេះរੂនោះដែរប៉ុន្តែយើងញ៉ាំចូលទៅដូចយើងមនុស្សខ្វាក់មនុស្សឆ្លងចឹងទោះជាគេយកកំភ្លើងឆ្នាំនោះដូចជាកំភ្លើងយកមកភ្ជង់ថានឹងបាញ់យើងសម្រាប់ចោលក៏យើងអត់ដឹងព្រោះវាដឹងចូលក្នុងខ្លួនយើងមិនដឹងធ្វើអីឲ្យគ្រោះថ្នាក់ដល់ខ្លួនយើងយើងអត់ដឹងទេអាហ្នឹងតែពីបញ្ហាមួយបើឆ្នាំវិទ្យាសាស្ត្រគេស្រាវជ្រាវគឺគេតាមដានណាគាត់ថាឆ្នាំចាក់អាកូវីដហ្នឹងគេតាមដានតាមដានទៀតបាទគេដឹងថាវាទៅដល់ណាវាធ្វើអីខ្លះធ្វើទុកមនុស្សយ៉ាងខ្លះបើថាវាធ្វើទុកមនុស្សច្រើនគេអត់ឲ្យប្រើមកគេអត់ឲ្យប្រើមកគេសាកតាំងពីសត្វរហូតដល់មនុស្សហើយបានគេឲ្យមនុស្សទូទៅប្រើហ្នឹងឡើយខ្ញុំមិនជឿថាឆ្នាំដែលធ្វើឲ្យបញ្ហាសាច់ញាសាច់អីអត់មានបញ្ហាបាទអូខេអរគុណបងអរគុណបងលីលីពេញតែពន្យល់បានក្បោះក្បាយណាស់លោកអរគុណណាអរគុណបាទអរគុណបងលោកទ័របាទលោកទ័របាទលោកទ័រពិសេសហ្នឹងគាត់ណាល្បីសុខណាស់បាទខ្ញុំសូមសំដាយតម្រិះអាបងស្រីក្មួយស្រីសូមីនីជឿនតើការដាំទឹកឲ្យពុះទុកឲ្យត្រជាក់ទៅញ៉ាំនិងការញ៉ាំពីក្បាលម៉ាស៊ីនលោកគូមានអាយុបលយ៉ាងណាដែរពីនឹងមិនខុសគ្នាប្រកាន់តែថាគុណសម្បត្តិរបស់ដើមទឹកពុះឲ្យទុកតិចហ្នឹងបងវាយើងសម្លាប់មេរោគមកបចៃដន់នេះណាការដែលគេប៉ុន្តែស្រុកនេះវាប្រយ័ត្នបងមានតែប្រហែលអាទឹកមុននេះប្រហែលតែមួយខែជាងមុននេះពីរឿងបញ្ហាទឹកខាងតំបន់ខ្ញុំខាងហ្វាមស៊ីខ្ញុំខាងតំបន់ខ្ញុំនៅខាង Land Valley នេះវាអត់ឲ្យយើងប្រើវាឲ្យយើងដាំទឹកមកគឺពេលនោះដោយសារតែកណ្ដឹងទឹកវាទឹកជន់ហ្នឹងណាវាធ្វើឲ្យចូលដល់កន្លែងគេត្រងទឹកហ្នឹងហ្មងគេត្រងទឹកហ្នឹង
ម្លោះវាអត់ស្អាតម្លោះគេត្រូវឲ្យយើងដាំទឹកប៉ុន្តែធម្មតាទឹកស្រុកនេះមុននឹងឲ្យយើងចាញ់មកឲ្យយើងប្រើនោះគឺគេពិនិត្យ 100% ថាអត់មានមេរោគហើយស្អាតបាទអត់មានជាតិគីមីអីណាបាទយើងញ៉ាំបានតែបើប្អូនមានពេលដាំទឹកវិញគឺល្អល្អត្រង់ថាទោះជាមានមិនមានក៏យើងដូចថាមានសុវត្ថិភាពក្នុងចិត្តយើងដូចថាលែងព្រួយបារម្ភមកព្រោះយើងស្លាប់មេរោគអស់ហើយហើយទុកអាជាញញ៉ាំទៅវាអត់បញ្ហាមកបាទតែយើងញ៉ាំទឹកថេបក៏បានដែរបើខ្លះញ៉ាំខ្លះធំខ្លាំងណាស់ណាប៉ុន្តែភាគច្រើនទឹកអូស្ត្រាលីធំខ្លាំងនេះទឹកអូស្ត្រាលីតាមថេបគឺល្អជាងទឹកគេប្រទេសណាណាទាំងអស់បងគឺថាល្អហើយស្អាតទៀតបាទតែបើអាចដាំបានគឺល្អគឺថាយើងលែងព្រួយពីរឿងមានមេរោគគឺមានអីចម្លងចូលណាជួយនិយាយបើក្បាលម៉ាស៊ីនខ្ញុំចូលចិត្តតែពេលបើទឹកក្បាលម៉ាស៊ីនយើងបើចោលមួយផ្លែតបន្តិចបងបើចោលបន្តិចណាដើម្បីខ្លាញ់មានអាជាតិតែនៅតាមអំពំពុំតយោវាគឺជាតិខុបបាទវាអាចមានជាតិខុបបន្តិចណាអាចច្រេះគឺបើយើងនៅផ្ទះចាស់វាអាចច្រេះបន្តិចទេយើងបើចោលបន្តិចទៅគឺវាអត់ជាតិច្រេះហ្នឹងណាវាអត់ជាតិខុបខុបជាតិអីមកជាតិទុំដៃជាតិអីមកស្ពាន់យើងអាចជាតិចោលហ្នឹងទៅហើយយើងអត់អីទេខ្ញុំជឿចិត្តបើចោលបន្តិចក្តៅវិញអាខាងអាក្តៅវិញក៏យើងត្រូវបើចោលដែរព្រោះអាទឹកក្តៅនឹងជួយលេខវាប៉ះប្រយោនឹងទៅអត់បើមានច្រេះអាជាតិស្ពន់នឹងទៅវាអាចមកទៅវាអាចយើងញ៉ាំទៅវាមានចូលខ្លួនយើងខ្លះខ្លះណាហើយយើងបើកបង្ហូរចោលបន្តិចណាបើយើងប្រើអីមកយើងចង់ប្រើទឹកត្រជាក់នឹងយើងចូលចិត្តបើកចោលបន្តិចទៅបាទដល់ប្រើទឹកក្តៅហើយយើងបើប្រើទឹកត្រជាក់វិញបើកចោលបន្តិចទៀតបើកុំឲ្យវាមានខ្លាចមានតែច្រេះផ្ទះជាពិសេសផ្ទះចាស់បាទសៅលីមួងជំរាបសួរលោកពូទាំងពីរតើក្នុងមួយថ្ងៃខ្លួនយើងញ៉ាំប៉ុន្មានញ៉ាំប៉ុន្មានមីលីក្រាមអាណេស្យូមម៉ាណេស្យូមបាទអូយម៉ាណេស្យូមខ្ញុំមើលមិនឃើញខ្ញុំសូមឲ្យខ្ញុំញ៉ាំបាត់ឈឺជើងនិងចង្កេះហើយគឺត្រូវញ៉ាំរហូតឬយ៉ាងណាអរគុណពីកាណាដាអូអរគុណច្រើនពីកាណាដាក៏បាត់គេបន្តញ៉ាំរហូតឬយ៉ាងណាបាទចង់រហូតក៏អត់អីម៉ាណេស្យូមមួយថ្ងៃមួយក្រមអត់អីបើមួយថ្ងៃមួយក្រមមួយក្រមវាប្រហែលជា600មីលីក្រាមតាមខ្ញុំចាំណាខ្ញុំចង់ឆែកមើលម៉ូបាល់ហ្វូនខ្ញុំណាប៉ិនមិនអីទេទៅហ្វាមស៊ីវាមានមួយក្រមវាស្រាប់យកឲ្យយើងញ៉ាំមួយថ្ងៃមួយក្រមណាគឺគ្រប់គ្រាន់ទេយើងលើមួយក្រមក៏មិនបញ្ហាដែរប៉ុន្តែបើអាចញ៉ាំរាល់ថ្ងៃបានកាន់ល្អទៀតព្រោះ magnesium វាជួយឲ្យសាច់ដុំយើងវារីឡាក់កុំឲ្យវាតានតឹងបាទកុំឲ្យលំអួរកពើកុំឲ្យអីណាយើងញ៉ាំរាល់ថ្ងៃបានតែគេងក៏ស្រួលបាទហ្នឹងអត់បញ្ហានេះញ៉ាំបាទញ៉ាំមួយជីវិតក៏បានអត់អីដែរសៅលីមុងញ៉ាំមួយជីវិតក៏បានដែរអត់អីទេអរគុណច្រើនដែល comment ជួយដេះដឹងដល់បងប្អូនទាំងអស់គ្នាបាទហើយសូមមានជឿនជម្រាបសួរលោកពូតើជាតិprobiotic ខុសអំពីពីលើទឹកយកខិតតើមាននៅលើអ្វីខ្លះផ្សេងទៀតលោកបាទ probiotic ភាគច្រើនមាននៅអាយូហ្គិតហ្នឹងគេធ្វើគេដាក់ឲ្យអាយូហ្គិតហ្នឹងគេដាក់អា probiotic ក្នុងហ្នឹងឬក៏យ៉ាឃូណាប៉ុន្តែវាតិចវាអត់ច្រើនទេបងវាមានតែប្រមាណលានទេតែបើយើងទៅទិញអា probiotic តែគេលក់សម្រាប់លេបសម្រាប់សុខភាពហ្មងណាវាមានមេរោគល្អច្រើនក្នុងហ្នឹងគឺថាមានអាចជួយពវៀនផ្សេងអាមួយជួយសុខភាពទូទៅក៏មានណាណាគឺថាគេ drop count ហ្មងគេថា billion ហ្មងគេថា billion ហ្មងបាទ
បាទក៏2ពីលាន10ពីលាន20ពីលានអញ្ចឹងណាបាទអានឹងគឺល្អទៅវិញអាមេរោគអានឹងតែគេសិក្សាសប្តាហ៍ថ្ងៃនេះគឺថាខ្លួនយើងត្រូវការប្រូបាយទិកនឹងហ្មងព្រោះជាប្រទេសខាងក្រោមនេះអាក្នុងពវៀននេះគឺជាប្រទេសមួយអាខាងលើនេះជាប្រទេសមួយម្ល៉េះវាត្រូវការមានតំណាក់តំណងគ្នាមានការតំណាក់តំណងគ្នាតាមប្រទេសខាងក្រោមมันស្រួលអាលើក៏មិនស្រួលដែរម្ល៉េះប្រព័ន្ធការពាររបស់យើងត្រូវការអាខាងក្រោមនឹងស្រួលដែរបានវាឲ្យសញ្ញាទៅលើស្រួលដែរម្ល៉េះហើយញ៉ាំប្រូបាយទិកគឺល្អដែរអានឹងតាមការសិក្សាថ្មីថ្មីណាបាទគឺថាបានល្អអញ្ចឹងបានលើវានិយមស្អីក៏ប្រូបាយទិកអាទឹកដោះគោកូនក្មេងក៏ដាក់ប្រូបាយទិកអាថ្នាំលេបក៏មានប្រូបាយទិកស្អីស្អីក៏ប្រូបាយទិកច្រើនអា fiber ក៏ដាក់ប្រូបាយទិកគឺវាល្អតែយើងគួរតែញ៉ាំ prebiotic ទៀតខ្ញុំភ្លេចថា probiotic គឺជាមេរោគល្អសម្រាប់ជួយសុខភាពយើងឲ្យល្អតែអា prebiotic គឺចំណីអាហារគឺក៏ជាជីរបស់ probiotic ហ្នឹងគឺ prebiotic ហ្នឹងយើងអាចញ៉ាំជាពិសេសបន្លែផ្លែឈើដែលមានជាតិសរសៃច្រើនហ្នឹងណាឬក៏និយាយគេហៅ legume lentil ណាអា lentil ហ្នឹងដូចយើងស្រុកនេះមកឯងទៅទិញសណ្តែកគេហៅ chickpea ដូចជា kidney bean ឬក៏ butter bean អីសោះអានឹងគឺជា prebiotic របស់អាពួកនឹងប៉ុន្តែយើងញ៉ាំអស់ហ្នឹងអាប៊ីនហ្នឹងគឺថាភាកច្រើនធ្វើឲ្យយើងដាច់ខ្សោយច្រើនតិចព្រោះ prebiotic ហ្នឹងអាមេរោគរបស់វាចូលចិត្តអាហ្នឹងតែអញ្ចឹងទៅវាបង្កើតដូចតែមានវាផាធីណាវាផាធីនៅហ្នឹងទៅវាធ្វើឲ្យវាកើតនេះថាបង្កើតជាតិហ្នឹងប៉ុន្តែផ្ដល់សុខភាពប៉ុន្តែដាច់ខ្សោយច្រើនតិចញ៉ាំអាហ្នឹងអា prebiotic ហ្នឹងបាទ probiotic ល្អនេះប៉ុន្តែយើងគួរញ៉ាំបន្លែផ្លែឈើមានជាតិសរសៃច្រើនដើម្បីជំនួយឲ្យវាមកវាឲ្យវាបង្កើតវីតាមីនអីនៅពោះវាធំយើងណាបាទបាទនីខូលតាំងបាទជើងពិសេសកែងជើងមានពណ៌លឿងតើជំងឺតើខ្វះជាតិអ្វីកែងជើងលឿងតាមខ្ញុំមើលមិនប៉ះមិនប៉ះមិនខ្វះអីទេកែងជើងលឿងខ្លះសំស្បែកលឿងដែរបន្តែករណីមួយស្បែកលឿងខ្លះញ៉ាំពោតច្រើនពេកណាញ៉ាំពោតច្រើនពេកស្បែកលឿងហ្នឹងបងដែលលឿងគេចាំមិនឲ្យញ៉ាំពោតហ្នឹងសាច់ហ្នឹងលឿងហ្មងបាទលឿងហ្មងបាទប៉ុន្តែអូនឯងទៅញ៉ាំពោតច្រើនហ្នឹងប៉ុន្តែបើអត់ទេកែងជើងលឿងអាហ្នឹងធ្វើធម្មតាកែងខ្វះជាតិដែកទៅមិនដឹងខ្ញុំមើលណាបាទបាទឲ្យខ្វះជាតិដែកនេះមិនជើងលឿងហ្នឹងគួរទៅដុកទ័រអរគុណបាទដុកមើលឲ្យដបងឈាមមើលមកឲ្យដុកទ័រឆែកមើលមិនខ្វះជាតិដែកនីកូលតាំងទៅជួបដុកទ័របូមឈាមពិនិត្យក្រៃខ្វះជាតិដែកអូខេអរគុណក្មួយហេងរិទ្ធីជំរាបសួរបងទាំងពីរសុំសួរថាញ៉ាំថ្លើមកោះសួតមិនខ្ញុំឮគេថាអាចកើតមានមេកើតរោគផ្សេងផ្សេងមិនមែនឬទេសូមអរគុណបងបាទមិនកើតរោគអីទេប៉ុន្តែក្នុងករណីមួយដែលមានរោគយើងខ្លួនយើងមានជារោគប្រគ្រីវបងរោគដែលថាពោះជាតិក្នុងនោះវាមានអាជាតិភ្យូរីនច្រើនដូចថ្លើមគោថ្លើមមាន់គៀនកលៀនសួតអីហ្នឹងតែករណីមួយអ្នកហ្នឹងគឺថាមិនបាញ់បញ្ចេញជាតិអាខាយូរិកអាស៊ីតអស់ពីខ្លួនអ្នកណាក៏មានយូរិកអាស៊ីតដែរបងឯងខ្ញុំមានទាំងអស់ក៏តែក៏ញ៉ាំទៅយើងកលៀនយើងលាងចោលអស់អាលីត្រង់ហ្នឹងតែខ្លះលាងអត់អស់ទេបងគឺថាធម្មជាតិយើងកើតមកវាលៀងមិនអស់ណាដល់លៀងអស់កាលណាយើងញ៉ាំអាគ្រឿងកលៀននឹងឬក៏គ្រឿងកលៀនគ្រឿងសមុទ្រអាគ្រឿងក្នុងនឹងហ្នឹងគ្រឿងសមុទ្រនឹងច្រើនឬក៏ញ៉ាំស្រាបៀរឬក៏ស្រាក្រហមអីច្រើននឹងចាប់បានធ្វើទុកជើងណាទៅប៉ះអីដោយសារអីដោយសារខ្លួនយើងឯងបញ្ចេញមិនអស់មិនបើប៉ះសិនគេមានរោគនឹងមែនរោគដែលយើងចេះតែហើមមេជើងហើយនឹងជើងយើងណាឈឺណាគឺយើង
កុំសឹងញ៉ាំអាហ្នឹងគឺនិយាយត្រូវតែជៀសវាងអាហ្នឹងតែញ៉ាំអាហ្នឹងគឺថារោដល់អត់រួចព្រលឹមឡើងភ្ញាក់ឡើងគឺថាយប់ហ្នឹងគឺថារោតែញ៉ាំគ្រឿងអាហ្នឹងច្រើនបាទតែវាអត់អីបើយើងអត់មានរោគហ្នឹងទេយើងញ៉ាំធម្មតាណាយើងកុំញ៉ាំច្រើនពេកណាបើប៉ុន្តែមិនដាច់ធ្វើទុកអីទេអារឿងមិនមែនធ្វើប៉ះពាល់ដល់សុខអីទេបាទតែយើងដាំរបស់ទាំងហ្នឹងវាមិនមានមេរោគទេមិនឲ្យតែយើងដាំឆ្អិនផងយើងធ្វើចំណីអាហារចំអិនស្រួលបួសវាអត់មានមេរោគទេបាទវាមិនមែនមានមេរោគទេតែដោយសារខ្លួនយើងមិនបញ្ចេញជាតិអាយូរិកអាស៊ីតអស់ពីខ្លួនណាកាលណាយើងញ៉ាំសាច់ក្រហមសាច់គោឧទាហរណ៍សាច់ឈាមគឺវាត្រូវបំបែកចឹងទៅចេញចុងបញ្ចប់អាសំណល់វាគឺយូរិកអាស៊ីតយើងត្រូវបញ្ចេញតាមទឹកលោមបាទតែខ្លះអត់បញ្ចេញអស់មាននៅទៅអត់អស់ទៅវាទៅកុំតាមកលៈជើងកលៈដៃមរៀមយើងណាមរៀមជើងជាពិសេសមរៀមជើងអាសាណាបាទវាទៅកនៅកលៈកលៈក្រៀមជើងហ្នឹងវាហើមផ្លែក្រហមឡើងទៅត្រឡប់ឈឺដល់ឈឺធំបាទតែលេខឆ្នាំបានបាត់ណាអាហ្នឹងគឺតែសារខ្លួនយើងបញ្ចេញជាតិយកអីមិនអស់ទៅវាកនៅតាមកលៈជើងមរៀមជើងមកអីហ្នឹងធ្វើឲ្យយើងឈឺម្ល៉េះមិនមែនឆ្នាំគឺក្នុងហ្នឹងធ្វើឲ្យយើងមានមេរោគទេតែខ្លួនយើងឯងដែលមិនចេញជាតិយូរិកអាស៊ីតមិនអស់បងបាទអរគុណបងអូខេមកពីអាស៊ីតហេនរីធីអរគុណគាត់បានបកស្រាយជូនហើយហាសៅលីមូងលោកខ្ញុំបន្ថយញ៉ាំឬស្រកបាន4គីឡូក្នុង2ខែតើលឿនពេកទេមិនលឿនដែរទេមិនលឿនដែរទេបើខ្ញុំចំពោះទស្សនៈខ្ញុំណា4គីឡូក្នុង2ខែមិនលឿនដែរប៉ុន្តែចំពោះខ្ញុំបើថាយើងអាចមក4 2ខែ2គីឡូឯបានណា4គីឡូគាត់វាលឿនបន្តិចបើថាយើង4ខែវាលឿនបន្តិចលឿនបន្តិចគាត់ថាជួនឯស្បែកយើងវាហៅមានសវ៉ាណាបងគាត់ថាតែយើងស្រកលឿនបន្តិចអាស្បែកយើងមិនបានរៀបចំស្រួលបួលអត់ចាស់គេអង់គ្លេសថាអត់ចាស់ស្រួលបួលជួនឯឃើញមានសង្វាបន្តិចតែយើងជុំជួយជួយបន្តិចណាពោះក្បាលអីជួនឯឃើញសង្វាតែបើយើងស្រកយឺតយឺតខ្ញុំចូលចិត្ត1ខែ1គីឡូបានណាដល់1ខែ1គីឡូអញ្ចឹងអាសង្វាយើងវាអត់ឃើញព្រោះវាអត់ចាស់ slowly ណាតែបងប្អូននឹង4គីឡូក្នុង2ខែវាអត់បញ្ហាទេស្បែកអីនៅខ្ញង់អញ្ចឹងទេវាមិនបញ្ហាមិនព្រួយបារម្ភទេចំពោះខ្ញុំណាបាទកុំអោយច្រើនពេកជាងនឹងបាទកុំអោយ1ខែលេង5គីឡូអីអត់ល្អទេបាទអរគុណបងអរគុណអឺលោកគុកអ៊ុយតាំគាត់ជួយបញ្យល់អំពី PP វីតាមីន B3 in glutamine អូនឹង B3 ហ្នឹងអា PP ខ្ញុំមិនដឹងដែរពួកហើយវីតាមីន stand for pelagra prevention reference www say again is else it and medical guideline org msf org គាត់ជួយបញ្យល់អាហ្នឹងណាបាទ B3 ញ៉ាស៊ីនអង់គ្លេសញ៉ាស៊ីនយើងនិយាយតែ B3 មិនណាបន្តែមានពាក្យមួយទៀតថា PP ខ្ញុំអត់ដឹងថាគេហៅខ្លួនមាន PP គឺ B3 ឥឡូវហ្នឹងគាត់ជួយបញ្យល់ហើយអរគុណបាទអរគុណអរគុណលោកអ៊ុយថាមបាទអរគុណច្រើនNavy Heng thank you uncle so much បាទអរគុណច្រើនដែលបានជួយដាក់សំណួរឥឡូវលោកគ្រូណាត់ម្ដងតើការលេបថ្នាំ high blood pressure ត្រូវតែលេប
មួយជីវិតឬក៏អាចឈប់បាក់ឈប់លេបបាននៅពេលមានសុខភាពមានសុខភាពល្អឡើងវិញឬសម្ពាធឈាមល្អឡើងវិញបាទចំពោះការលើកឈាមនេះអញ្ចេះវាមានពូជមូលហេតុមកកាលណាតែយើងញ៉ាំថ្នាំលើកឈាមនឹងហើយសម្ពាធឈាមល្អมันមានន័យថាសម្ពាធយើងយើងល្អមកវិញទេដោយសារថ្នាំហ្នឹងបានសម្ពាធឈាមនឹងល្អតែបើយើងញ៉ាំថ្នាំនឹងសម្ពាធយើងយើងកាត់តែចុះចុះទាបពេកដូចថាឥឡូវថាសម្ពាធឈាមល្អត្រូវគេបន្លោះវា100ទៅ140តែយើងញ៉ាំទៅចុះតែ120តែយើងឈប់ប្រកាសជាឡើងលើសពី140 100%តែបើប៉ះសិនជាសម្ពាធឈាមយើងចុះក្រោម100ទៅវិញស្បតែយើងញ៉ាំថ្នាំនឹងហើយស្បតែចុះក្រោម100វិជ្ជបណ្ឌិតនឹងបដូរនឹងឲ្យថ្នាំនឹងខ្សោយជាងនឹងទៀតបើខ្សោយហើយនៅតែចុះទៀតជាង100ទៀតវិជ្ជបណ្ឌិតនឹងឲ្យយើងឈប់លេបមកបើឈប់លេបហើយវាឡើងមក120វិញតែអត់មានប្រែថ្នាំសោះអានឹងគឺថាយើងអាចឈប់បានតែក្នុងករណីភាគច្រើនតែយើងចាស់ហើយភាគច្រើនសម្ពាធឈាមយើងមិនដែលចុះទេគឺថាវាឡើងតែឈប់ថ្នាំឡើងវិញតែដោយសារអីដោយសារតែសរសៃឈាមយើងវាលែងយឺតទេបងសរសៃឈាមយើងសរសៃឈាមយើងដូចទៅយោទឹកដូចអប៉ោងប៉ោងអញ្ចឹងពេលក្មេងវាបាញ់ទៅវាយឺតបានដល់តែយើងចាស់យើងអត់សូវហាត់ប្រាណសរសៃឈាមយើងវាទៅជារឹងគឺថាពេលសម្ពាធឈាមយើងបាញ់ខ្លាំងបេះដូងយើងកន្លែងយើងខឹងឬយើងខត់យើងដើរឡើងទួលឡើងអីបេះដូងត្រូវដើរញាប់ញាប់ដល់សម្ពាធឈាមត្រូវបាញ់លឿនបេះដូងព្រោះដូចថាមកវឹកអញ្ចឹងវាបាញ់ទៅចេញសម្ពាធ120ចុះបើវាបាញ់មកវឹកក្នុង1នាទីវាបាញ់ដូចថាបានទៅ5 6ដងវាទៅចកាន់ថាឈាមនឹងវាបាញ់លឿនជាងធម្មតាដូចម៉ាស៊ីនបូមទឹកបេះបាត់អាបេះដូងអញ្ចឹងវឹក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 លឿនទៅអាសរសៃឈាមវាអត់បើកបានទេវាអត់រីកទៅឆ្ងាយទៀតបានទេព្រោះវារឹងហើយវាអត់តែហាត់ប្រាណក្មេងដល់វាចាស់ទៅយើងអត់ហាត់ប្រាណការហាត់ប្រាណមិនមែនយឺតទេយើងចាស់ហើយនៅហាត់ប្រាណក៏វានៅជួយដែរសរសៃឈាមនៅយឺតដែរម្ល៉េះហើយសរសៃឈាមនឹងកាលណាបាញ់ពេលបេះដូងវាបាញ់វឹកទៅអាសម្ពាធឈាមវាឡើងខ្លាំងឡើងខ្លាំងសរសៃឈាមវាអត់បានរីកបានខ្លាំងម្ល៉េះវានៅតែខ្ពស់ម្ល៉េះឆ្នាំលេបទីលេឈាមនឹងគឺថាជួយបញ្ចុះសម្ពាធនឹងចុះមកវិញតែដូចខ្ញុំជម្រាបបាញ់មិញបើយើងហាត់ប្រាណច្រើនរាល់ថ្ងៃច្រើនយូរទៅសពតែសម្ពាធយើងឈាបទាបពេកលេបឆ្នាំនឹងអត់ទេមួយថ្ងៃមួយគ្រាប់ឯងទាបក្រោម100លោកវិជ្ជាមិនឲ្យយើងឈប់សាកមើលតែឈប់ឲ្យវាឡើងមកលើត្រឹមតែ120 130 100អីទេយើងឈប់រហូតបានតែបើអត់ព្រមសោះតែឈប់វាឡើងទៅ140 150 160វិញគឺយើងគេចមិនរួចទេគឺត្រូវតែញ៉ាំថ្នាំរហូតប៉ុន្តែតាមការពិសោធន៍របស់ខ្ញុំកាលណាតែយើងចាស់ហើយភាគច្រើនយើងញ៉ាំរហូតឯដីសាយដោយសារតែយើងមិនបានហាត់ប្រាណឲ្យបានមកចត់មួយម៉ាណណាបងទី1ទី2ខ្លះទៅដីសាតែលើកឡូប្រហែលហាត់ប្រាណដីសាឈឺជង្គង់ឈឺអីណាហើយទី1ទៀតកាសរសៃឈាមរបស់យើងបើយើងលើកឡូវិញពិបាកពិបាកនឹងចុះសម្ពាធឈាមព្រោះអីសរសៃឈាមវារុំដោយសារខ្លាញ់របស់យើងណែនមិនមែនដូចដាក់ស្គមស្គមគេថាសរសៃឈាមឡើងដែរមកពេលបាញ់ឈាមខ្លាំងសរសៃឈាមនឹងរីកសម្ពាធវាអត់ឡើងបានខ្ពស់ហើយដូចយាប៉ោងប៉ោងចឹងបាញ់ទប់ប៉ោងប៉ោងរីកតែយើងចាស់ប៉ោងប៉ោងយើងវាឡើងរឹងហ្នឹងវាបាញ់វាអត់រីកម្ល៉េះសរសៃសម្ពាធយើងនៅតែខ្ពស់ម្ល៉េះយើងពិបាកនឹងឈប់អាថ្នាំនឹងត្រូវលេខមួយជីវិតទាំងតែការលេបមួយជីវិតនឹងគឺទីសងនៅមូលហេតុយើងដែរបើប្រសិនហាត់ប្រាណហើយសម្ពាធនឹងចុះយើងតមប្រៃហើយយើងហាត់ប្រាណស្រួលយើងស្រកគីឡូហើយសម្ពាធឈាមយើងចុះចុះទៀតមែនតើវាចាក់បណ្ឌិតហើយឲ្យលេបថ្នាំទៅវាចុះពេកគេឲ្យឈប់ហើយសម្ពាធយើងល្អវិញគឺយើងមិនលេបមួយជីវិតពីប៉ុនេះខ្ញុំសូមបញ្ចប់សំណួរបងប្អូន4ទៀតសិនបាទអត់អីទេខ្ញុំគេសៅមុងលីសៅលីមើងលោកពូគេថាញ៉ាំថ្នាំក្លុយកូសតសមីនយូរទៅអាចកើតខេនសឺតើមានប្រទេសសូមអរគុណមិនពិតសោះមកទល់សប្តាហ៍នេះមិនទាន់ឃើញឯកសារណាខាងផ្នែកពេទ្យណាហ្មង
វិទ្យាសាស្ត្រហ្នឹងអត់មាននិយាយពីគ្លូកូសាមីនធ្វើឲ្យមហារីកសោះហត់សោះមកទល់ថ្ងៃនេះបាទបាទព្រោះតាមានគឺថាប្រទេសអូស្ត្រាលីជាប្រទេសតាំងតែងបំផុតតាមានអីបន្តិចគេនឹងបញ្ជាឲ្យយករបស់ហ្នឹងចេញពីផ្សារទីផ្សារគេឲ្យលេងគេឲ្យលក់បាទបាទអរគុណមើងសៅលីមើងបាទអរគុណច្រើនហ៊ុនថាលីរតនគិរីសូមអរគុណលោកពូកាបញ្យលដល់ប្រិមិត្តបានយល់និងរល់ចម្លើយសូមជូនពរលោកពូរឹងមាំប្រាជ្ញាឆ្លៀងវៃក្នុងការបកស្រាយសំណួរអរគុណច្រើនញ៉ាំផ្លែបឺឲ្យច្រើនទៅណានៅនឹងមានថោកដល់នេះថ្លៃណាស់មួយគីឡូគឺ7-8រៀលហ៎អត់មែនមួយគីឡូទេមួយមួយដុល្លារទៅ5ដុល្លារមួយមួយ2 3ដុល្លារម្នាក់នេះគាត់សេឈ្មោះគាត់ចិនឈិនឈុំឆាំងខ្ញុំមិនបានមិនដាច់ទេសូមជម្រាបសួរលោកពូទាំងពីរតើពីចម្ងាយសូមសួរមួយជ្រុះសក់រាល់ថ្ងៃតើខ្វះវីតាមីនអ្វីខ្លះបាទហើយ loss នឹងគេថារុះសក់នឹងភាកច្រើនបងទី1វីតាមីននឹងគឺខ្វះសេឡេនីមមិញនឹងសេឡេនីមដែលយើងនិយាយអំបាញ់មិញបងណាបាទហើយបងអូនខំញ៉ាំម្ហូបអាហារដែលមានសេឡេនីមសេឡេនីមនឹងដូចខ្ញុំប្រាប់តបដែលមានសេឡេនីមគឺថាបើនៅអូស្ត្រាលីយើងទៅទិញអាប្រេសិខៅប្រេសិលៀនណាអាមកពីប្រេសិលណាអាប្រេសិលណាវាសបោអាជាតិនឹងណាហើយទី2យើងញ៉ាំយ៉ាអួឬក៏យើងញ៉ាំញ៉ាំស្អីមកខ្ញុំរស់ញ៉ាំអាសាច់ញ៉ាំត្រីច្រើនតិចទៅញ៉ាំត្រីសាច់មាន់សាច់គោសាច់ជ្រូកអីខ្លះខ្លះណាហើយជាពិសេសគ្រឿងសមុទ្រមានគ្រឿងសមុទ្រមានអាសេឡេនីមអាមានដូចតែយើងក្រុមក្រៀវងាវអីណាណាបាទឬមួយក៏ញ៉ាំចេកញ៉ាំផ្សិតបាទអានឹងអាចដែរឬបើសក់ខ្មៅយើងមាន sunflower គឺញ៉ាំអា sunflower ហ្នឹងជួយដែរវាមានសេឡេនីមហើយនឹងពងមាន់បាទហើយអើបញ្ហារូបសក់ដោយសារវីតាមីនណាប៉ុន្តែមូលហេតុផ្សេងទៀតមានច្រើនខ្វះជាតិដែកក៏រូបសក់ដែរខ្វះជាតិដែកកំភ្លេចណាបងប្អូនអានឹងវីតាមីនដែកជាតិដែកដែរខ្វះហើយទី2ជួននេះបងប្អូនឯងដូចថាមានការលំបាកចិត្តយ៉ាងខ្លាំងមួយខែមុនណាចេះលំបាកចិត្តព្រួយចិត្តដោយសារមិត្តបាត់បងប្អូនក្នុងគ្រួសារយើងអីឬក៏មានការលំបាកដោយសាររឿងអីមួយក៏រូបសក់ដែរឬក៏មួយដោយសារមោះកែក្បាលក៏អាចយូសក់ដែរឬក៏ដោយសាររោគកោសិកាប្រព័ន្ធការពារយើងមកអុកបុករុកគល់សក់របស់យើងក៏ដោយសាររូសក់ដែរប៉ុន្តែវីតាមីនគឺតែមានតែ2ទេដែលបងឯងចង់ចាំដែលរូសក់ដោយសារវីតាមីនគឺថាជាតិដែកនិងសេឡេនីមនឹងឯងបាទអរគុណបងអរគុណហើយស៊ីនីនតើអសុស្ដីតើវីតាមីនអ្វីធ្វើឲ្យសក់ដោះវិញអរគុណជាចប់ហើយបងបាទមានវីតាមីន2ហ្នឹងគឺថាជាតិដែកជាមួយសេឡេនីមហ្នឹងណាបងជួយឲ្យដោះសក់មកវិញណាហើយយើងមើលស្អីទៀតចឹងខ្ញុំភ្លេចបាញ់ខ្ញុំរត់លើកសោះបាទមាន2ហ្នឹងវាច្រើនជួយហើយនឹងវីតាមីនស្អីទៀតខ្ញុំរត់បាទមានវីតាមីន2ហ្នឹងវាច្រើនជួយឲ្យដោះសក់បងហើយបើថាយល់អស់ញ៉ាំវីតាមីនអូ B ខ្ញុំភ្លេច B ខ្ញុំរត់លើកអញ្ចឹងបាទវីតាមីន B កំភ្លេច B កំភ្លេចដូចថា B5 B កំភ្លេចហ្មងណាអាវីតាមីនដែលជួយសក់គឺដូចខ្ញុំយើងបាញ់មិញនិយាយបេប៉ង់តែនណា B ណាវីតាមីន B និងវីតាមីន H បាទបាយអូទីនជាមួយនឹងបេប៉ង់តែនបាទអានឹងខ្វៃហៅបាយអូទីននិងបេប៉ង់តែនអាវីតាមីន B2 ហ្នឹងគឺជួយកម្ចាត់រុស្សក់ហើយនឹងសេឡេនីមហើយនឹងជាតិដែកបាទបាទអរគុណបងអរគុណសំណួរបងប្អូនក៏ជាប់អស់ហើយដែរតែក៏សូមពេលវេលាក៏ជិត2ម៉ោងដែរសូមអរគុណអ្នកមីងសមិទ្ធចិនបានរំថើបហើយគាត់បាន
50 good night sleep បាទអរគុណមីងដែលតែងតែតាមដាន SK Media ហើយមីងតែងតែយកចិត្តទុកដាក់ដល់ពួកយើងផងហើយអរគុណ Navi ហេងហេងហាក់លោកពូទាំងពីរបានបនច្រើនណាស់ដែលបានជួយយកបកស្រាយអរគុណច្រើន Navi ហេងសូមឲ្យជួយពូអ្នកទាំងអស់គ្នាឲ្យមានសុខភាពល្អជាពិសេសធ្វើឲ្យបានជោគជ័យសង្ឃឹមថាCovid job យើងនឹងបានជួបជុំគ្នានៅថ្ងៃណាមួយហើយខ្ញុំនឹងអញ្ជើញអ្នកមីងសមិតចិនមកម៉ែល4ដើម្បីចូលរួមធ្វើបុណ្យអរគុណរំលឹកដល់ដុកទ័រនិងវេជ្ជបណ្ឌិតបាទហើយអ្នកមីងសមិតចិនក៏សួរថា How about fermentation បាទ fermentation ផ្អាប់ដូចថាផ្អាប់ឲ្យវាដូចជ្រក់អញ្ចឹងបងណា fermentation ហ្នឹងជ្រក់ជ្រក់យាជ្រក់ជ្រក់អាហ្នឹងមួយហើយសំណួរមួយទៀតតើខ្ញុំសួរសូមសួរគេថាលោកពូខ្ញុំសូមសួរគេថាកំដៅប្រជាមួយអីគេកំដៅមួយ microwave ច្រើនអត់ល្អកំដៅជាមួយ microwave វាអត់ល្អមាន cancer ថ្ងៃក្រោយមានអត់លោកពូអូខេសំណួរ2បាទបាទទ្រឹស្ដីបងអត់ទ្រឹស្ដីអត់នេះបាទសុំបងឆ្លើយបោះមីងសម្រាប់ចិនមុនហើយបាទគ្រឿងផ្អាប់តាមពិតវាល្អដែរដោយសារគ្រឿងផ្អាប់ស៊ីសងយើងធ្វើរបៀបម៉េចបងណាគ្រឿងផ្អាប់ធម្មតាវាបង្កើតអាជាតិម្យ៉ាងគេហៅមេរោគម្យ៉ាងនៅអាកន្លែងយើងធ្វើជ្រក់ធ្វើអីណាបាយដែលលើគីមជីគីមអីណាបាទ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 អានបោះអនឹងតាមពិតវាកាលណាយើងផ្អាប់ទៅវា fermented ដោយសារ yeast ឬក៏មេរោគ yeast ហ្នឹងណានៅក្នុងជួនអីអាពួកហ្នឹងល្អទេវាធ្វើឲ្យជួយពូវៀនយើងនៅខាងនោះឯងប៉ុន្តែជួនអីអត់ល្អដែរដូចប្រអកប្រហុកអីជួនអីមិនល្អទេណារបស់ស៊ីសងយើងធ្វើជក់វាមិនប៉ិនជក់តាមទ្រឹស្ដីគឺល្អទេយើងធ្វើជក់ញ៉ាំវាល្អទេបើឲ្យតែយើងធ្វើស្អាតស្រួលបួលណាគួយធម្មតាយើងធ្វើជក់យើងញីជាមួយអំបិលឡើងអស់វាមានតែយើងសឡាត់មេរោគអស់បាទឡើងប៉ុន្តែកំដាក់អំបិលច្រើនពេកព្រោះយើងជក់យើងធ្វើអំបិលច្រើនណាដែលដើម្បីឲ្យស្បែកយើងស្រួយណាកសក់យើងស្រួយតើញីអំបិលច្រើនដើម្បីរក្សាអកោសិការបស់បន្លែហ្នឹងណាប៉ុន្តែយើងកំដាក់ច្រើនពេកយកល្មមបានអំបិលហ្នឹងដើម្បីកុំឲ្យកសក់យើងឬក៏បន្លែយើងស្បែកយើងកុំឲ្យវាលលួយពេកណាល្មមបានណាប៉ុន្តែយើងតម្រត់វាដាក់ច្រើនណាតើមានទ្រឹស្ដីក្រោយក្រោយនេះផ្សេងគេដាក់តែទឹកត្រីជាមួយនឹងស្ករជាមួយនឹងទឹកខ្មេះបាទតែល្មមល្មមណាมันច្រើនណាស់ណាហើយទឹកក្តៅមកគេស្រោបចូលក្នុងអាបន្លែហ្នឹងហ្មងទៅអាបន្លែហ្នឹងឆ្អិនហ្មងឡើយវាអត់មានសូវមានមេរោគអាក្រក់នឹងហ្នឹងឯងបាទសម្លាញ់យ៉ាងល្អបាទការជក់នេះញ៉ាំល្អតែមិនដូចគីមជីដូចរបស់ជក់ច្រើនយ៉ាងបើមានអាល្អមិនល្អខ្ញុំមិនអាចអធិប្បាយបានព្រោះហូបអូស្ត្រាលីណាបាទតែដល់ចូលក្នុងករណីមួយទៀតក៏សួរអំពីពីអីចឹងមកភ្លេចបាទទី2មកដាក់ម្ហូបកម្ដៅជាមួយ microwave បាទពាក្យ microwave ហ្នឹងគឺថាពីមុនដំបូងមកទល់សត្រៃនេះគេមិនទាន់ដឹងនូវគុណវិបត្តិ 100% ប៉ុន្តែតាមទ្រឹស្ដីណាបងគេថាមិនអីទេព្រោះគ្រាន់តែថាកម្ដៅដែលចេញពីបើអ្នករៀនពិបាកបញ្យល់ជាពាក្យសាមញ្ញបងព្រោះកម្ដៅចេញពី electron ដែលវាពីបដូរកន្លែងមួយទៅកន្លែងមួយវាត្រូវបញ្ចេញកម្ដៅវាចេញពីនេះណាពី electron នេះនឹងមកណាវាធ្វើឲ្យក្តៅប៉ុន្តែអ្នកវិទ្យាសាស្ត្រថាមិនអីព្រោះនេះជាកម្ដៅណាវាធ្វើក្តៅទៅចេញដែរណាវាចេញពី
ពីពី microwave នឹងថាម្ល៉េះវាមិនបញ្ហាទេតែអ្នកខ្លះគេទ្រឹស្ដីខ្លះគេថាទេថ្ងៃក្រោយយើងមិនដឹងទេព្រោះវាកម្ដៅនឹងចេញមកវាប៉ះពាល់ដល់អាគេហៅម្ហូបអាហារកោសិការបស់ម្ហូបអាហារហ្នឹងបាទម្ល៉េះមិនដឹងជាគុណវិបត្តិយ៉ាងម៉េចម្ល៉េះមក microwave យើងប្រហែលជា20ផ្លែឆ្នាំឯងបងឯង30ឆ្នាំបាទ30ផ្លែឆ្នាំឯងតាមខ្ញុំមើលបាទឡំមិនតន់យើងមិនតន់ដឹងដែរណាគុណវិបត្តិមិនតន់ដឹង 100% ដែរបងបាទគេថាប៉ុន្តែស្អីក៏ microwave ដែរឥឡូវប៉ុន្តែយើងមិនដឹងដែរប៉ុន្តែមកទល់ថ្ងៃនេះបើថាមិនតន់ឃើញអ្នកណាគេថាញ៉ាំ microwave ទាំងជាឃើញតែមហារីគ្រប់គ្នាណាទីហោណាមហារីពេលមហារីពវិនដូចគ្នាវាអត់ឃើញណាបងតែវាគ្រឹះស្ដីវាអាមហារីអស់ហ្នឹងភាគច្រើនកាពះនឹងពវិនអាកាពះវាថាដោយសារតែមេរោគម្យ៉ាងហ្នឹង Helicobacter នេះធ្វើឲ្យមហារីពវិនអាមហោវាកាពះមហារីពវិនភាគច្រើនដោយសារតែយើងញ៉ាំសាច់ច្រើនទៅវិញគ្រឹះស្ដីរបស់វាណាហើយយើងអត់ញ៉ាំបន្លែច្រើនដល់យូរអង្វែងទៅវាអាចឬមួយក៏យើងពូជយើងលុះហើយបញ្ហា30ផ្លែឆ្នាំនេះគេមិនទាន់បានឃើញចាក់ស្ដែងតែ microwave ធ្វើឲ្យមហារីកវាមិនទាន់ឃើញទេបងណាប៉ុន្តែបើប្រសិនជាមានមែនក៏យើងមិនទាន់ចាប់អារម្មណ៍ដល់ហើយបងតែអាចមានដែរមិនដឹងព្រោះសប្ដាហ៍នេះមិនដឹងអា microwave វានៅបានទៅយកខ្លីពេកតែជាមើល10 20ឆ្នាំទៅមុខទៀតណាតែគេនឹងឃើញយ៉ាងម៉េចខ្លះបងអានឹងវាមិនទាន់ច្បាស់ដែរលើ microwave ណាបើខ្លះអ្នកវិទ្យាសាស្ត្រខ្លះអាចធ្វើឲ្យមានបញ្ហាដល់សុខភាពខ្លះថាមិនអីប៉ុន្តែជាងគេថាមិនអីហ៎បាទអរគុណសូមអញ្ជើញបន្តទុកសំណួរចុងក្រោយបងប្អូនបន្តចាំឆ្លើយបន្តទៀតបាទសូមអញ្ជើញបាទហើយគឺការដាំស្លពីយើងដាំស្លទៀតគឺតាមទ្រឹស្ដីរបស់អ្នកវិទ្យាសាស្ត្រថាយើងកុំយកទៅបន្លែទៅដូចថាហាន់វាល្អិតអិតពេកគឺថាឲ្យដូចថាព្រោះតែល្អិតពេកយើងដល់ពេលស្ងោរទៅវាលួយលឿនណាលួយលឿនវាអស់ជីវជាតិមួយចំនួនណាម្ល៉េះគេជឿចិត្តដូចថាយើងធ្វើអីដូចថានៅដុំធំធំតិចណាបើថាល្ពៅទៅដុំដុំក៏បន្លែឃ្លោកអេធំធំតិចណាយើងស្អតតែមកឆ្អិនយើងញ៉ាំហ្មងអាហ្នឹងគឺវីតាមីនដែលបានច្រើនអាហ្នឹងតាមទ្រឹស្ដីហ្មងណាបាទសំណួរហ៊ុនថាលីរបស់បងសូមមានសំណួរការចំអិនសុទ្ធនៅលើស្មើឆ្អិនស្ទើឆ្អិននិងឆ្អិនល្អឬមួយណាមានគុណភាពល្អលោកពូសូមអរគុណអាស្ទើឆ្អិនទៅឆៅណាបាទចំពោះទ្រឹស្ដីណាខ្ញុំមើលសភៅថាដែលពងមន់តែយើងអត់ឆ្អិនណាមិនឆ្អិនណាពិបាករំលាយអាហារជាងឆ្អិនកុំឲ្យឆ្អិនពេកជាមួយខ្ញុំនិយាយពីពងអាប៉ាសុទ្ធរបស់យើងពេលណាកណ្ដាយើងញ៉ាំពោសុទ្ធសិតឆៅលាយទឹកលាយញ៉ាំចូលទៅក្នុងពោវិកពៈពោវិញយើងលីរំលាយអាហារគាត់កាត់បញ្ហារំលាយអាហារនេះណាវាមិនមែនគ្រោះថ្នាក់អីគាត់តែវារំលាយអាហារយឺតបាទរំលាយអាហារយឺតតែមកគុកកលមមកឆ្អិនកុំឲ្យឆ្អិនពេកកុំឲ្យអាសនរឹងណាបងនៅទន់ទន់ដល់ហើយនៅខាងក្នុងអាលឿងនៅទឹបទឹបឆ្អិននៅលឿងលឿងតិចតិចទន់ទន់ណាជាប់ភ្នៅជាប់ភ្នៅអានេះល្អទៅវិញអានេះតាមខ្ញុំមើលសភៅច្រើនណាវាថាជាប់ភ្នៅជាវីតាមីនក៏នៅដដែលព្រោះវាមានតក្តៅមិនមកផ្លែតណាវាឆ្អិនណាមិនដល់មិនខ្ញុំចំហុយជួយចិត្តចំហុយតែមកផ្លែតទេតែប្រហែលនាទីយកចេញមកលមមកបាទហើយដល់ឆ្អិនពេកស្ងោគេហៅស្ងោដាក់ខឡើងរឹងណាបងអាឡងអពណ៌សឡើងរឹងណាអានឹងបើតាមទ្រឹស្ដីគឺពិបាករំលាយអាហារវិញណាពិបាករំលាយអាហារវិញបាទតែជីវជាតិចំពោះខ្ញុំវិញអាចជាប់ផ្លូវល្អជាងនេះចំពោះទ្រឹស្ដីខ្ញុំណានឹងអាចឆៅអាលឿងព្រោះអាលឿងសម្បូរវីតាមីនជាងអាសក៏ជាជាតិប្រូតេអ៊ីនជាតិសាច់ដែរតែអាលឿងហ្នឹងគឺវាជាតិវីតាមីនអីនឹងក្នុងច្រើនណាវីតាមីនច្រើនចាំតែបន្តិចទេខ្ញុំបញ្យល់អំពីវីតាមីនអស់នឹងក្នុងអាសុទ្ធហ្នឹងណាបាទកុំឲ្យវិញឆ្ងាយលេងឡើយបាទបាទអរគុណបងបាទបាទអរគុណបងបាទ
មានសំណួរពីរប៉ុន្តែខ្ញុំសួរសំណួររបស់ខ្ញុំមុនបាទបាទសំណួរខ្ញុំដល់ផ្លឹកដំឡូងមីដំឡូងគោហើយនិងផ្លឹកដំឡូងឆ្វេបាទខ្ញុំធ្វើដំណើរទៅលេងនៅដាវីនហ្នឹងគឺមានអ្នកលក់អ្នកដាំហ្នឹងគាត់ថាដំឡូងឆ្វេនិងដំឡូងគោហ្នឹងបាទដាំប្រហែលក៏មិនសល់ដែរមានសាស2សាស2ទ្វីបដូចសាខានឹងសានឹងអាស៊ីកង្កើតបាទបាទបងយល់ហើយអាស៊ីកង្កើតមានឥណ្ឌាស្រីលង្កាណេប៉ាល់បង់ក្លាដេសហ្នឹងបាទបាទឲ្យមានប្រហែលគេយកទាំងអស់គេទិញយកទាំងអស់បាទទ្រលងឆ្វេហើយនឹងទ្រលងគោហ្នឹងបាទតើវាមានហេតុផលអីបានជាសះទាំងអស់ហ្នឹងគាត់ចូលចិត្តញ៉ាំអាពីរមុខហ្នឹងម្លេះស្លឹកវាហ៎បាទស្លឹកចំពោះខ្ញុំហ្នឹងណាកាលនេះទស្សនៈរបស់ខ្ញុំផ្ទាល់ខ្ញុំមិនបានធ្វើការសិក្សាឬបានសភៅអីឃើញនិយាយអំពីស្លឹកតលងណាតលងឆ្វៀឬតលងត្រូវតលងអីតលងគោតលងគោបាទតលងគោតលងគោតលងមីញ៉ាំបានទេតលងគោមិនតែតលងគោមកតលងគោមើលវាដូចតលងមីអញ្ចឹងប៉ុន្តែសំបកវាផ្សេងសាច់វាផ្សេងអូអញ្ចឹងលោកវីហ្នឹងញ៉ាំអត់បានទេមើលវាគឺពុលគេស្លឹកវាបានតាស្លឹកតលងខ្ញុំដូចថាមិនបានទេព្រោះអីអាហ្នឹងវាមានជាតិពុលច្រើនប៉ុន្តែតម្លងគោគឺញ៉ាំទាំងមើមញ៉ាំទាំងស្លឹកវាបាទតម្លងគោរៀងក្រហមបងតម្លងមីរៀងសអូគ្នាណាបងអញ្ចឹងហ៎ខ្ញុំពុលចង់ងាប់តែខ្ញុំកាលនៅប៉ុនប៉ុនខ្ញុំញ៉ាំស្លឹកតម្លងមីដែរបងស្លឹកអាខ្ចីខ្ចីណាត្រួយត្រួយណាស្លោតាអត់អីដែរខ្ញុំកាលសង្គ្រាមខ្ញុំញ៉ាំអាហ្នឹងខ្ញុំពុលចង់ងាប់អញ្ចឹងហ៎ចំពោះទស្សនៈខ្ញុំណាពួកខ្ញុំតស្រាវជ្រាវមើលតែចំពោះឲ្យតែស្លឹកខៀវបងឲ្យតែស្លឹកបន្លែឲ្យតែបន្លែខៀវវីតាមីនច្រើនណាបាទគឺថាវីតាមីនច្រើនខ្ញុំជម្រាបបន្តិចទៅចាស់បើថាចូលនិយាយរឿងហ្នឹងហើយណាវីតាមីនដែលក្នុងស្លឹកខៀវហ្នឹងគឺសំខាន់ណាគឺវាមានសម្បូរវីតាមីន C ទី1បងវីតាមីន C ណាសម្បូរហ่ะឡើយយើងញ៉ាំទៅល្អអានេះគឺជាការទម្លាក់នេះបើតាមខ្ញុំយល់ថាជាការទម្លាក់របស់គេចូលចិត្តញ៉ាំស្លឹកហ្នឹងមកវាឆ្ងាញ់បាទស្លឹកកលុកឈៀងល្អល្អណាហើយជួបជិតឥណ្ឌាបាទប៉ុន្តែសាសសាអាហ្វ្រិកាហ្នឹងផ្នែកសាសអាហ្វ្រិកាហ្នឹងគាត់មានប្រមាណគាត់យកទាំងអស់បាទជួនជាតិឥណ្ឌានេះជ្រៃលង្កានេះជួយចិត្តញ៉ាំអូក្រាបាទស្គាល់គេហៅអូក្រាពូប្រាណណាអលអលហ្នឹងបាទហ្នឹងពួកយើងខ្លះអត់ជួយចិត្តទេតែអាតលោកឈឿនហ្នឹងស្លឹកវាអលអលជាមួយខ្ញុំណាប្រហែលជាគេទម្លាប់ជួយចិត្តអលអលហ្នឹងបងម្ល៉េះគេសឡោះការីគឺដាក់អាហ្នឹងតែធ្វើអីក៏ដាក់អាហ្នឹងអាតលោកប្រាណអាគេហៅពូប្រាណណាអូក្រាណបាទប៉ុន្តែខ្ញុំនិយាយពីគុណសម្បត្តិវិញគំគិតថាគេការនិយមរបស់គេណាបើគុណសម្បត្តិរបស់ស្លឹកអស់នឹងវិញស្លឹកឲ្យតែស្លឹកខៀវស្លឹកស្ពៃខៀវប្រូកូលីខែលឬក៏ឲ្យតែស្លឹកខៀវខៀវទាំងអស់តែភាគច្រើនវាមានវីតាមីន C ក្នុងហ្នឹងបងណាហើយវាមានជាតិ folic acid ទៀតក្នុងហ្នឹង folate ណាបងតែជួយយើងដូចខ្ញុំនិយាយមិញ folate វីតាមីន B9 ណាជួយបង្កើតឈាមក្រហមជួយការពារបន្ទរីមានទីពោះការពារកុំឲ្យកើតកូនមានបញ្ហារោគឆ្អឹងណាចា៎ spinal bifida ណាអានឹងខ្វាយយើងមិនបកប្រែថាឆ្អឹងខ្នងចុះការទៅវាអត់វាដុះអត់ត្រឹមត្រូវណាបាទហើយទីមួយទៀតអាវីតាមីន C នឹងមុខងារវាក្នុងបន្លែខៀវខៀវនេះបន្លែដូចយើងឲ្យតែបន្លែខៀវមកឲ្យតែបន្លែខៀវណាគឺវាសម្បូរអាវីតាមីន C នឹងហើយជាពិសេសអាវីតាមីន C នឹងវាជួយគេហៅជួយដូចលើកកម្លាំងណាលើកកម្លាំងក៏ផ្ដល់កម្លាំងដល់ការប្រព័ន្ធការពារយើងហ្មងឲ្យលើកកម្លាំងហើយទី2វាជួយឲ្យដូចថាជួយឧបត្ថម្ភហ្មងជួយទ្រទ្រង់គ្រប់គ្រងនិងគ្រប់គងដល់អាដល់អា
អាប្រព័ន្ធការពារយើងឲ្យវាខ្លាំងណាឡើយបើយើងញ៉ាំបានបន្លែច្រើនបែបនេះក៏ខ្ញុំចេះនិយាយលេងកកោកកោឬក៏បន្លែទឹកគ្រឿងច្រើនណាយើងញ៉ាំរបស់ឆៅឆៅឈៀវឈៀវច្រើនដូចស្ដេចគួរស្ដេចអីចឹងលក់នឹងឬក៏កកោបាទស្លឹកម្ទេសស្លឹកអីច្រើនហ្នឹងគឺថាវាល្អអញ្ចឹងឯងវាជួយពីទីហ្នឹងសំខាន់ទី1គឺថាវាជួយលើកកម្លាំងដល់ប្រព័ន្ធការពារយើងកុំឲ្យសាឈឺស្អីទី2វាជួយឲ្យគ្រប់គ្រងទូលត្រង់ណាផ្គត់ផ្គង់អាប្រព័ន្ធការពារយើងទី3វាជួយផ្ដល់ឲ្យបង្កើតគេហៅកោសិកាសយើងគេហៅថាអង់ទីកោយើងណាកងទ័ពរបស់យើងបានល្អដើម្បីអីបង្កើតហ្នឹងគឺថាដើម្បីឲ្យប្រព័ន្ធការពារយើងវីតាមីន C ហ្នឹងជួយការពារដើម្បីប្រឆាំងមេរោគមកបាទខ្លាំងបាទបាយយល់ណាឡើយចំពោះទស្សនៈខ្ញុំផ្ទាល់ការញ៉ាំបែបគេមិនដឹងទេគេមិនដឹងថាគុណសម្បត្តិរបស់វាប៉ុន្តែដល់ញ៉ាំរបស់អស់ហ្នឹងទៅគេហាក់ដូចជាខ្លួនគេដូចថាដូចជាគេមិនសូវឈឺដូចគេអីតែទៅក៏គេមានទំនប់ជំនឿថាញ៉ាំអាហ្នឹងទៅអាស្លឹកតលងហ្នឹងល្អគឺយកនាំគេញ៉ាំបាទប៉ុន្តែមិនមែនចាំតលងស្លឹកអីក៏ឲ្យតែខៀវមកបាទបាយទៅឃើញស្លឹកស្ពីនីចស្លឹកអផ្លែប្រូកូលីស្ពៃយើងស្ពៃជើងទាស្ពៃស្អីអូច្រើនយ៉ាងនៅស្រុកនេះខាត់ណាខាត់អីអាហ្នឹងសិនតែល្អទាំងអស់បាទឲ្យទៅស្លឹកខៀវបាទបងឯងនៅក្រោយចាស់បងឯងគឺថាមិនខ្វះញ៉ាំណាបាទបាទអរគុណបងអសូមឆ្លើយនឹងសំណួរ2នាក់គីមតាំងបាទពូខ្ញុំសូមសួរមួយទៀតធម្មតាយើងធ្វើម្ហូបខ្លះត្រូវកំឡោចស្ករឲ្យក្រហមតើកំឡោចស្ករឲ្យក្រហមมันមានបញ្ហាអត់បញ្ហាអត់នឹងមានបញ្ហាឬអត់លោកពូអានឹងសំណួរទី1សំណួរដល់ខ្ញុំតាំងហើយសំណួរហ៊ុនថាលីនៅរតនគិរីបងឯងហ្នឹងបាទជីត្រជាជ្រូកឬជីកំប៉ុងអាចព្យាបាលបំបត្តិក្អកបានទេលោកពូហើយជំនួយអ្វីខ្លះបាទសូមឆ្លើយទី1ម្ដងមុនបាទការកំឡោចស្ករនេះក៏យើងឲ្យបានពណ៌ក៏កំមៅវិញបងណាចំពោះគុណភាពស្ករនឹងវាខូចអស់ហើយវាអត់ជាបានគុណភាពអីល្អទេចំពោះការយើងដាំស្លណាចំពោះខ្ញុំបើថាយើងអាចកំឡោចកំឲ្យខោចខ្លាំងពេកគាត់តែក៏លឿងល្មមងប់ព្រឹងព្រឹងមកបានគេថាយ៉ាងហោចណាគិតស្ករវាមិនខូចគុណភាពណាប៉ុន្តែយើងកន្លោចចោលក្ហមនឹងកំៅបានយើងខអីទៅវាល្អវាឃើញសាច់ឡើងពណ៌ឈាមជ្រូកល្អណាបងចំពោះខ្ញុំការកឡោចនេះវាខូចគុណភាពអស់ប៉ុន្តែគុណវិបត្តិវាមិនជាបញ្ហាអីទេប៉ុន្តែបញ្ហាខ្លាចតែកឡោចមានជាតិខ្លាញ់កាលណាជាតិខ្លាញ់ក្តៅខ្លាំងពេកជាពិសេសយើងដូចអាំងបាប៊ឺគ្យូអាំងអីខ្ញុំប្រៀបធៀបអានឹងតិចតើដូចបាប៊ឺគ្យូសាច់ដែលកម្ដៅក្តៅខ្លាំងអាខ្លាញ់ដែលសក់សក់ក្តៅហ្នឹងគឺថាហើយខ្លោចនេះអាខ្លាញ់ខ្លោចតែក្តៅហ្នឹងអាគេតាមទฤษฎีវិទ្យាសាស្ត្រគេថាកាលណាខ្លាញ់ឆាអាចកម្ដៅខ្លាំងនៅទីដូចនៅរ៉េស្តុងកម្ដៅវាខ្លាំងឆាខ្ទះវាឬក៏យើងឆានៅផ្ទះកម្ដៅខ្លាំងខ្លោចទៅវាធ្វើអាចិតខ្លាញ់ហ្នឹងវាលោតទៅជាតិមួយទៀតអាចិតមួយទៀតវាតែបើយើងញ៉ាំរាល់ថ្ងៃរាល់ថ្ងៃតាឆាឈួរអាំងរបស់កដៅខ្លាំងជាមួយប្រេងខ្លាំងហ្នឹងយូរអង្វែងទៅជាពិសេសជាមួយខ្លាំងពីសាច់មកឫសាច់ជ្រូកសាច់អីណាសាច់ជាតិសាច់អីយើងបាប៊ឺគ្យូអីញាប់រាល់ថ្ងៃយូរទៅយូរអង្វែងទៅវាអាចបង្កើតខ្លួនយើងឲ្យទៅជាមហារីកមានរោគមហារីកដោយសារអីទ្រឹស្ដីវាថាកាលណាជាតិខ្លាំងហ្នឹងវាកដៅខ្លាំងពេកអាជាតិខ្លាញ់នឹងវាទៅជាកែប្រែខ្លួនវាទៅជាថា free radical អា free radical អាពាកនឹងថ្មីដាក់ហើយអា free radical វាអាចទៅប៉ះពាល់ដល់ gene របស់យើងអា gene របស់យើងអា gene របស់យើងធ្វើឲ្យ gene ថាឡើយវាបង្កើតកោសិកានេះថាក្នុងមួយថ្ងៃឧទាហរណ៍តាមលបឿនវាថា
10គីឡូម៉ែត្រក្នុង1ម៉ោងឧទាហរណ៍ណាល្បឿនវាណាដល់តែអាវាអា free radical free radical ទៅប៉ះក្នុងអាយ៉ែនឹងវាធ្វើឲ្យអាដំណើរការដែលវាបង្កើតកោសិកានឹងវាទៅតាមលំនាំវាធម្មតាវាទៅជាបង្កើតលឿនជាងធម្មតាអាលឿនវាទៅជាមហារីកអាកោសិកាដុះលឿនជាងធម្មតានេះវាទៅជាកោសិកាមហារីកហ្នឹងនៅហើយការកម្លោចផ្សេងផ្សេងខ្ញុំមិនសូវចូលចិត្តអានេះចំពោះគឺស្ដីខ្ញុំផ្ទាល់ធ្វើអីក៏ខ្ញុំមិនចូលចិត្តឲ្យខ្លោចដែរអាខ្លោចវាខូចគុណភាពបាទបាទប៉ុន្តែខ្លោចជាមួយមានជាតិខ្លាញ់ទៅទៀតអត់ល្អមកបាទអាហ្នឹងហើយបាទហើយតែរឿងទៅអាជីតជាកម្មអាជាជាជ្រូកជាជាជ្រូកនេះចំពោះខ្ញុំខ្ញុំតោះ Google មើលពួកខ្ញុំមិនដឹងឈ្មោះវាអីទៀតជាអង់គ្លេសណាប៉ុន្តែចំពោះខ្ញុំបើថាវាខ្លាញ់វាចំពោះអាខ្លាញ់ជាជាជ្រូកណាវាខ្លាញ់ដូចជាជាតិត្រង់ហលហលតិចតិចដូចជីអញ្ចឹងណាមកបាទត្រូវត្រូវបាទហ្នឹងល្អល្អណាអានឹងមានរោមរោមបងមានរោមបាទមានរោមរោមអានអានទៅវាយជួយខ្ញុំម្ដងតែទៅងាប់បាត់ខែលាបាទបាទចំពោះខ្ញុំប្រហែលជាអាចជួយប្រហែលជាអាចជួយក្អកជួយព្រោះវាមានជាតិអាធិតគេហៅមីនសអាផេបអាជាតិមីនហ្នឹងហលហលហ្នឹងណាបាទយើងហាមក្អកស្រុកនេះចេះនេះវាដាក់ជាតិអាហលហ្នឹងផេបមីនអាសែអាម៉ងតុលហ្នឹងណាព្រោះអាជាតិហលហលហ្នឹងប្រហែលជាជួយឲ្យសម្រួលគេហៅស៊ូទីងពីអង់គ្លេសហៅស៊ូទីងពីខ្មែរគេហៅថាដូចជាសម្រួលអើអំពងកយើងជួតយើងកំឲ្យរមាស់កកំឲ្យអីណាមិនធ្វើឲ្យយើងបាត់ក្អកបាត់អីដែរគ្រុននេះណាណាប្រហែលជាអាចដែរប៉ុន្តែចំពោះខ្ញុំផ្ទាល់អាជីវក្នុងជីវជាតិក្នុងនេះខ្ញុំមិនដឹងដែរទៅក៏ខ្ញុំទៅស្រាវជ្រាវរកឈ្មោះនឹងជាអង់គ្លេសហើយបាទខ្ញុំអាចស្រាវជ្រាវមើលបានតើតើវាមានគុណសម្បត្តិមិនតើខ្ញុំមើលអាចមានគុណសម្បត្តិជួយព្រោះនឹងវាជាបាទជាជាតិខៀវទៀតបាទបាទអឺតាមខ្ញុំខ្ញុំធ្លាប់ហែលដែរអានឹងខ្ញុំបុកឲ្យពូយទឹកផឹកបាទបាទជាមែនបងជាអាចខ្ញុំជឿបាទបាទព្រោះវាស៊ូទីងអីចឹងណាបាទវាស៊ូទីងវាធ្វើឲ្យស្រួលដល់កំពង់ខ្យល់យើងកំពង់កយើងបាទអមុននឹងបន្តសំណួរមួយទៀតសូមបងឆ្លើយរបស់លីពេញតែបាទអហ៊ុនតាលីគាត់បន្ថែមពាក្យរបស់គាត់ខ្ញុំធ្លាប់ឮចាស់ចាស់និយាយថានិយាយថាញ៉ាំប្រហិតអប្រលិតដើមជែកគ្រាន់តែជាបញ្ឆោតក្រពះត្រឹមត្រូវទេលោកពូហើយរបស់លោកប្អូនពេកលីពេកតែថាតើជាតិដែកជួយអ្វីខ្លះដល់រាងកាយយើងហើយបើជាជាតិដែកឡើងខ្ពស់ពេកមានផលប៉ះពាល់ទេហើយអ្វីបានជាមនុស្សខ្លះមានជាតិដែកខ្ពស់លើសប្រក្រតីសូមអរគុណបាទផលិតចំពោះខ្ញុំផលិតនឹងដើមជែកចំពោះដើមចេកប្រលិតចំពោះខ្ញុំជឿថាប្រលិតមានវីតាមីនមានជីវជាតិបាទទី1វាមានជាតិសរសៃបងណាទី2ប្រកបពីវាមានវីតាមីន C ជាមួយនឹងវីតាមីនផ្សេងៗទាំងហ្នឹងគឺជាជាផ្ដល់នៅសរីរាង្គរបស់យើងដើមចេកក៏អាចមានដែរចំពោះខ្ញុំប៉ុន្តែដើមចេកស៊ីសអណាបើយើងយកអាចាស់ចាស់ពេកតែដូចជាសម្បូរជាតិសរសៃវាអត់ស្ូវជាមានគុណភាពអីមកតែបាទដើមចេកខ្ចីប្រហែលជាអាចមានគុណភាពមានវីតាមីនមានអីដែរអលបងនេះចំពោះខ្ញុំជឿណាទោះជាយើងវាជាសាស្ត្រគេមិនដែរសល់ជឿចំពោះការជំនឿរបស់ខ្ញុំវាមានវីតាមីននៅក្នុងហ្នឹងញ៉ាំទៅក៏ល្អដល់សរីរាង្គកាយយើងទីមួយជាតិសរសៃតែម្ដងធ្វើឲ្យពោះវៀនយើងបាត់ជើងស្រួលហើយនឹងមេរោគនៅពោះវៀនធំរបស់យើងវាត្រូវការជាតិសរសៃហ្នឹងឯងជាសេះផលិតជាមួយនឹងដើមចេកហ្នឹងវាជួយទៅវាធ្វើឲ្យយើងរំលាយអាហារស្រួលផងវាផ្ដល់វីតាមីន K ផងវីតាមីន K ណាវីតាមីន K ផងហើយនឹងវាធ្វើឲ្យបង្កើតដូចថាវីតាមីនផ្សេងដល់ខ្លួនយើងផងនៅពោះវៀនធំហ្នឹងបាទអាហ្នឹងគឺបាទប៉ុន្តែយើងមើលយើងជ្រូកយើងដាក់ញ៉ាំចំជ្រូកយើងហាន់តែដើមចេកលាយជាមួយកន្ទក់អត់ប៉ុន្តែកន្ទក់វាមានជាតិប្រេង
ហើយមានវីតាមីន B ច្រើនក៏ទូម្លងវាជួយឲ្យជួយធាត់ល្អដែរបាទជួយធាត់មែនទេបងបាទធាត់មែនទេប៉ុន្តែសារកតុផងហើយផ្ដំចេកហ្នឹងគឺវាមានបន្លែមានអីមានជីវីតាមីនក្នុងនឹងផ្សំគ្នាទៅទៀតដល់ជួយធាត់ល្អខ្ញុំជឿថាដើមចេកក៏មានវីតាមីនដែរបងព្រោះសម័យប៉ុនប៉ុនគេឲ្យយើងញ៉ាំតែដើមចេកតែបងប៉ុន្តែខ្ញុំអត់ជួយចិត្តត្រង់វាឲ្យដើមចេកអត់ចាស់ចាស់ឡើងតាពីឡើងរឹងស្គៀមមកញ៉ាំទៅដូចញ៉ាំសំបកឈើដើមចេកដាក់ត្រីទីតិចឲ្យក្រុមខិនតែប្រហុកវិញបាល់មកចំពោះបងលីបន្តែខ្ញុំតាលីឈ្មោះអូនលីបន្តែស្ដាយតម្រេះរបស់គាត់ដល់ហើយនិយាយលេងបន្តិចទៅចឹងណាបងលីបន្តែគឺជាអ្នកវិជ្ជាមិត្តមួយដ៏ឆ្នើមនៅស្រុកយើងមកហើយរៀនបានហើយមានវិជ្ជាខ្ពង់ខ្ពស់ហើយមានល្បីនៅស្រុកខ្មែរមកគាត់មកនេះដោយថាអត់មានអ្នកណាជួយជ្រោមជ្រែងគាត់ក្នុងការរៀនសូត្រតទៅទៀតគាត់សម្រាប់ចិត្តរុស្ស៊ីខ្ញុំក៏នៅតែនឹកឃើញអាណិតហ្មងខ្ញុំច្រើនគ្នាតែមកមួយណាតែថាមានតម្រេះជាចេះចង់ឲ្យទៅរៀនវិញហ្មងប៉ុន្តែមកជួននេះអត់មានវាសនាដូចខ្ញុំមកទៅរៀនផងវាសនាដូចថាទៅរៀនពេលយប់បាទអត់ទៅរៀនពេលថ្ងៃទៅធ្វើការពេលយប់ទៅវាមានណាគេហៅប្រាក់ខែគាត់ទុបទល់បានបើអត់ទេគឺអត់ទៅរួចដែរហ្នឹងទៅធ្វើការរោងចក្ររហូតណាបើសនាងរោងការរោងចក្រនៅពេលយប់ទៅរៀននៅពេលថ្ងៃទៅក៏បានផងវាសនាបានរៀនចប់វិញណាបាទចំពោះជាតិដែរបងលីមិនតែគេថាខ្វះជាតិដែកគឺមានបញ្ហាខ្វះជាតិដែកគឺខ្វះជាតិដែកគឺធ្វើឲ្យយើងមានបញ្ហាច្រើនជាពិសេសយើងខ្វះជាតិកឈាមក្រហមតែម្ដងចៅអានីមៀគឺថាយើងស្លាំងស្រេកស្លាំងមកព្រោះជាតិដែកគឺសំខាន់ណាសម្រាប់ជាតិដែកនឹងគឺថាកោសិកាក្រហមយើងត្រូវការឈាមក្រហមយើងត្រូវការជាតិដែកដើម្បីនាំអុកស៊ីហ្សែនទៅចិញ្ចឹមសរីរាង្គកាយយើងពេញមួយខ្លួនទាំងខួរក្បាលទាំងអីនាំអុកស៊ីហ្សែននាំអីទៅចំណីអាហារទៅពេញមួយខ្លួនយើងឈាមក្រហមបើអត់ទៅវាមានបញ្ហាមកហើយគឺយើងមានរោគបញ្ហាអត់ល្អអត់ស្រួលខ្លួនណាជាពិសេសអ្នកមានផ្ទៃពោះត្រូវការជាតិដែកច្រើនមកដើម្បីចិញ្ចឹមកូននៅខាងក្នុងពោះណាហើយជាតិដែកនឹងទៀតគឺមុខងារវាគឺថាវាអាចជួយគេថាប្រព័ន្ធការពារខ្លួនយើងកាលណាយើងជាតិដែកទៀតប្រព័ន្ធការពារយើងខ្សោយប្រព័ន្ធការពារយើងខ្សោយនឹងតែម្ដងហើយជាតិដែកនឹងទៀតគឺថាវាជួយបង្កើតគេហៅថាខ្ញុំរោដាក់ពាក្យខ្មែរយើងដាក់មិនត្រូវសោះជាងមកវាថាខ្ញុំរោដាក់ពាក្យសិនជាតិដែកនឹងគឺថាវាជួយប្រព័ន្ធការពារយើងក្នុងន័យថាវាបង្កើតជាតិម្យ៉ាងទៀតថាជាតិម្យ៉ាងទៀតចាពាក្យបារាំងគេហៅ bacteriostatic តែជាតិប៉ូលលីកអេនតៃដឹងគឺជាតិដែកនឹងគឺវាជួយឲ្យប្រព័ន្ធការពារយើងបង្កើតជាតិម្យ៉ាងថា bacteriostatic នឹងគឺមានន័យថាបង្កើតជាតិម្យ៉ាងទប់ទល់កុំឲ្យមេរោគធ្វើសកម្មភាពក្នុងខ្លួនយើងបានណាគឺវាទប់កុំឲ្យកកើតកូនចៅឬក៏ធ្វើសកម្មភាពបានអានឹងគឺខ្វះជាតិដែកបាទតែបើមានជាតិដែកគ្រប់គ្រាន់គឺល្អប៉ុន្តែករណីមួយដែលបងមានថាយើងអីខ្លះមានជាតិដែកច្រើនមែនក្នុងខ្លួនគឺអានឹងរោគមួយទៀតគឺថារោគនឹងវា strain បាទអារោគនឹងគេពាក្យអង់គ្លេសគេហៅថា thalassemia minor និង thalassemia major ពួកនឹងចាពួករោគខ្លះនឹងគឺថាតាមពិតមិនមែនមកពីជាតិដែកច្រើនក្នុងខ្លួននេះគឺថាពាក្យឈាមក្រហមនឹងវាងាប់វាស្លាប់មុននឹងខ្លួនវាគ្រប់ដល់ពេញវ័យណាដល់ចឹងទៅវាចាញ់ជាតិដែកគេណាស់ទៅវាងាប់មុននឹងពេញវ័យវាចេះចាញ់ជាតិដែកនឹងខ្លួននេះហើយចេះចេះបែកអត់ឈាមក្រហមចេះបែកទៅចេះចាញ់ដែកច្រើនទៅបើជាតិដែកវាឡើងច្រើនទៅដល់ចឹងខ្លួនវិញយើងត្រូវការសម្អាតជាតិដែកនឹងពីខ្លួននេះអានេះគ្រោះថ្នាក់ទៅវិញតែការលេបឆ្នាំជាតិដែកនេះគឺថាបើខ្វះជាតិដែកយើងលេបបើថាយើងគ្រប់គ្រាន់ទេយើងមិនត្រូវលេបទេវាអត់ល្អដែរតែច្រើនពេកក្នុងខ្លួនយើងហើយនារីជាពិសេសត្រូវការភាកចាននារីដោយសារតែធ្លាក់រដូវរៀងរាល់ខែជួននេះតែខ្វះជាតិដែកខ្លួនមួយបាទដូចបងលេបបញ្ចាញ់និយាយថាមិនជួននេះណាខ្លះមិនក៏ឃើញជាតិដែកច្រើនហ្នឹងគឺជារោគមួយមក
តែធ្វើជាដាច់ខ្លួនយើងត្រូវការទៅសម្អាតជាដាច់ចេញពីខ្លួនណាបាទអញ្ចឹងយល់យល់ទេបងលីបន្តែងអូខេបើមិនយល់សូមបងបន្ថែមសំណួរបាទបាទខ្វះជាដាច់ធ្វើឲ្យយើងអាសាឈឺមានរោគនេះនោះបាទ